ណត្តយាសៈខ្ញុំព្រះករុណាសូមបងអនកាយវាចាចិត្តថ្វាយបង្គំនឹករលឹកចំពោះប្រជុំ3នៃបរតនត្រ័យគឺព្រះពុទ្ធមួយព្រះធម៌មួយព្រះសង្ឃមួយដែលជាកែវដ៏ឧត្តមឧត្តមខ្ពង់ខ្ពស់បំផុតនឹងរកកែវអ្វីដទៃណាក្នុងលោកនេះយកមកប្រៀបទេមឲ្យត្រឹមស្មើពុំបានឡើយដោយត្បូងសិរសាដោយសេចក្តីគោរពសូមចម្រើនពរញោមញាតពុទ្ធបរិស័ទជាឧបាសកបាសិកាទាយកទាយិកាពុទ្ធមាមកជនទាំងឡាយគ្រប់រូបដែលមានឧបាសកនេតសំអននិងឧបាសិកាលឹកសាររ៉ាន់រ៉ាន់កវ៉ាន់នេះអាសាវ៉ាន់ប្អូនលឹកយុទ្ធនិងភរិយាកូននេតសំអត់និងភរិយាកូននេតសុភ័ក្រនិងភរិយាកូននេតរវៃនិងភរិយានេតរស្មីនិងភរិយានាមសប្បុរសជនលោកអ្នកកម្មវិធីប៉ុននេះតាមពិតទៅញាតិពុទ្ធបរិស័ទស្គាល់អស់ហើយបណ្ណាអាត្មារៀបរាប់នេះដើម្បីធ្វើសេចក្តីបញ្ជាក់ថាលោកអ្នកមានសទ្ធាជ្រះថ្លាដែលបានផ្ដួចផ្ដើមជាបុណ្យដាក់បាតប្រគេនព្រះភិក្ខុសង្ឃនិងបុណ្យបច្ច័យ4បុណ្យទាំងអស់នេះលោកអ្នកកម្មវិធីបុណ្យផ្ដើមបុណ្យនោះមានវត្ថុបំណងដើម្បីនឹងឧទ្ទិសកុសលផលបុណ្យប្រគេនជូនព្រះវិញ្ញាណក្ខន្ធបុព្វការីជនទាំងឡាយមានវរៈកងទ័ពកម្ពុជាព្រមទាំងញាតិកាក្នុងសង្សារវដ្តដែលបានធ្វើមរណកាលទៅកាន់បរលោកហើយនោះព្រោះនេះជាវត្ថុបំណងរបស់លោកអ្នកម្ចាស់កម្មវិធីបុណ្យហ្នឹងក្នុងកម្មវិធីបុណ្យនេះមានបុណ្យបច្ច័យ4អាស្រ័យនេះធ្វើអទេសនាក្នុងព្រឹកនេះសម្ដែងពីបច្ច័យ4ហ្នឹងដើម្បីជម្រាបប្រាប់ដល់ញោមញាតិពុទ្ធបរិស័ទគ្រប់រូបទាំងអស់ឲ្យយល់ដឹងពីបុណ្យបច្ច័យ4ហ្នឹងតាមពិតទៅញោមញាតិដឹងគ្រប់តែគ្នាដូចថ្ងៃនេះគឺធ្វើបុណ្យបច្ច័យ4ហើយហើយនឹងកម្មវិធីបុណ្យផ្សេងផ្សេងហ្នឹងលោកអាចារ្យកាលណាចប់ឲ្យតែងបវរណាបច្ច័យ4សម្រាប់ព្រះសង្ឃលោកប្រើប្រាស់ប៉ុន្តែបើតាមអាត្មាគិតមើលទៅញោមញាតិយល់តែមួយចង្ហៀងនេះមកខាងឲ្យតែលឺពាក្យថាបច្ច័យ4ញោមញាតិគិតថាបច្ច័យ4នេះសម្រាប់ព្រះសង្ឃលោកប្រើប្រាស់អាហ្នឹងដែលយល់វាមិនត្រូវណាបានទេសនាព្រឹកនេះទេសពីបច្ច័យ4អើថាបច្ច័យ4នោះមានអីខ្លះញោមញាតិខ្លះក៏យល់ដឹងអស់ហើយញោមញាតិខ្លះក៏នៅតែមិនទាន់យល់ពាក្យថាបច្ច័យភាសាបាលីថាចតុបច្ច័យចតុនោះវា4បច្ច័យបើដល់ខ្មែរយើងយកមកនិយាយថាបុណ្យបច្ច័យ4ខ្មែរមួយកណាត់បាលីមួយកណាត់សួរថាបច្ច័យ4នឹងមានអ្វីខ្លះសម្រាប់ព្រះសង្ឃមានត្រៃចីវរបច្ច័យទី1បច្ច័យទី2គឺអាហារបិណ្ឌបាតបច្ច័យទី3ទីសេនាសនៈកុសលាវិហារជាដើមទូវត្តមួយទាំងមូលហ្នឹងបច្ច័យទី4គឺថ្នាំព្យាបាលរោគសម្រាប់ប្រសងកើតជំងឺអាពាធអីមានថ្នាំហ្នឹងព្យាបាលញោមញាតិពុទ្ធបរិស័ទក៏ច្រើនគ្នាទាំងអស់ស្ទើរតែទាំងអស់គ្នាអ្នកស្ដាប់ធ្វើថ្ងៃនេះនេះឲ្យតែលឺបច្ច័យ4សម្រាប់តែប្រសងទេលោកប្រើប្រាស់តាមពិតពាក្យថាបច្ច័យនេះបាននៃសេចក្តីថារបស់នេះគេសម្រាប់ទប់មិនឲ្យសេចក្តីអន្តរាយនេះមកកើតមានដល់ជីវិតរបស់មនុស្សហើយឲ្យសេចក្តីល្អរុងរឿងនៃជីវិតនឹងប្រព្រឹត្តទៅបានស្រួលថ្ងៃនេះអាត្មាបញ្ជាក់ប្រាប់ញោមញាតិថាបច្ច័យ4នោះមិនសម្រាប់តែប្រសងទេញោមញាតិក៏ត្រូវការប្រើដែរនេះថ្ងៃនេះប្រាប់ឲ្យដឹងច្បាស់ព្រោះបើពីមុនមកមិនដឹងថ្ងៃនេះប្រាប់ឲ្យដឹងហើយបច្ច័យ4នេះសម្រាប់ញោមញាតិបច្ច័យទី1គឺសម្ពត់ខោអាវញោមមកមានដូចតែគ្នាប្រសងស្បង់និយាយបោះបច្ច័យទី2 ញោមញាតហ្នឹងបាយសម្លប្រសង់អាហារបិណ្ឌបាតបច្ច័យទី3ប្រសង់កុសលាវិហារញោមញាតផ្ទះសម្បែងបច្ច័យទី4ថ្នាំព្យាបាលរោគញោមមើលត្រូវការទាំងអស់មិនដែលអ្នកណាកើតជំងឺឈឺហើយអង្គុយឲ្យវិជាឯងហ្នឹងអត់ទេឲ្យតែឈឺក្បាលវិលមុខទៅទីរត់រកថ្នាំហើយទៅរកទិញប៉ារ៉ាអាស្ពីរីនថៃលីណុលយកមកលេបបំបត្តិជំងឺវត្ថុ4យ៉ាងនេះញោមញាតជាសកលមិនមែនសម្រាប់តែញោមញាតជាអ្នកកាន់ពុទ្ធសាសនាទេញោមក្រឡេកមើលទៅមនុស្សលើពិភពលោកជីវិតមនុស្សទាំងអស់ហ្នឹងណាដូចជាបារាំងអាមេរិកកាំងអូស្ត្រាលីជាដើមញោមញាតជីវិតវាជាប់ទាក់ទងនឹង4យ៉ាងដូចគ្នាទាំងអស់នេះពាក្យថាបច្ច័យ4ហ្នឹងពេលពុទ្ធលោកសំដែងប្រាប់ថាបច្ច័យ4ហ្នឹងសំខាន់សំបីតែញោមញាតប្រាថ្នាទៅសួរទៅនិព្វានបើអត់បច្ច័យ4ហ្នឹងក៏ទៅមិនរួចដែរបច្ច័យ4ហ្នឹងដែលត្រូវញោមញាតធ្វើឲ្យសម្រេចមុនសួរនឹងនិព្វានឋានសួគ៌និព្វានទាក់ទងនឹងបច្ច័យ4ហ្នឹងដែរបើញោមអត់ហើយអត់បានទៅរួចទេសំខាន់ណាស់គេហៅថាប្រយោជន៍បច្ចុប្បន្ននេះសូមឲ្យញោមញាតបំភ្លឺថ្ងៃនេះឲ្យញោមញាតយល់ទាំងអស់ឈប់យកអាសេចក្តីមិនដឹងនឹងទៅកាន់ស្រុកខ្មោចទៀតហ្នឹងណាព្រោះយើងអ្នកកាន់ពុទ្ធសាសនាយើងអត់ដឹងអត់យល់អីតែជួយសោះនេះបច្ច័យ4នេះវាមានគុណានុភាពមានប្រយោជន៍យ៉ាងដូចនេះទៅនឹងឯងជាពាក្យទូនមានព្រិនបដៅរបស់ព្រះសម្មាសម្ពុទ្ធលោកប្រាប់ពាក្យរបស់ពុទ្ធនឹងជាពាក្យដែលពិតប្រាកដនៅលើលោកមិនចេះសាបសូន្យសច្ចੰវេអមតាវាចាព្រះធម៌គឺពាក្យពិតជាពាក្យមិនចេះស្លាប់សតញ្ញៈធម្មោនចរੰឧបេទេធម៌របស់សប្បុរសគឺពុទ្ធសាសនាមិនចេះចាស់ក្រឹមគ្រាទេចេះតែមានជីវិតរស់នៅលើលោកហើយចេះតែថ្មីទៅសម័យជានិច្ចនឹងរោគដើមកំណើតទីដែលវាកើតនោះក៏មិនឃើញទីដែលរលត់ទៅវិញក៏មិនឃើញដូចជាលោកសំដែងបច្ច័យ4នឹងឯងពេលណាក៏មិនចេះអត់ទេខ្ញុំឲ្យតែមានមនុស្សគឺតែត្រូវតែមាននឹងឯងក្រោតដល់ក៏អត់ចេះស្អាប់សូន្យទេនេះពាក្យរបស់ពុទ្ធលោកប្រាប់នេះសូមឲ្យញោមញាតជ្រាបចឹងនេះបច្ច័យ4នៃជៀសវាងវាមិនរួចក្រឡាហេមឡាហាមល្មិចក៏ត្រូវតែមានសម្ពុតយកមកពើពឿនបិទបាំងគេខ្មាស់ការពារមូសសុចស្រាំងស្រួយក្អែកទួយជានិច្ចសម្រាប់មនុស្សដែលក្រីក្របំផុតរកប្រាក់ទៅទិញខោអាវល្អល្អប្រើមិនបាននឹងមានខោអាវទៅជុះខោមួយអាវមួយ20000ហើយទៅណាជៀសអត់រួចទេត្រូវតែមានអញ្ចឹងសម្រាប់ញោមញាតអ្នកមានសម្បត្តិត្រូវអត់ប្រើទេមានសម្ពុតមានខោអាវល្អប្រណិតចឹងនឹងទៅទៀតនេះនិយាយណាចែកអ្នកមានគេប្រើសម្ពុតខោអាវដែលល្អដូចហូលប្រមួងចោលរបស់អីទៅអាអ្នកក្រហ្នឹងខោអាវទៅជុះទៅរយណាហូលប្រមួងដូចគេហ្នឹងមកពីក្រតែអត់អត់អត់បានទេហ្នឹងវិជាជនជាតិនៅលើពិភពលោកយ៉ាងណាមួយដើរខ្លួនទៅទេអត់ទេប៉ិនគ្រាន់តែសម្លៀកបំពាក់ហ្នឹងគេរចនាតុបតែងទៅតាមជាតិរបស់ខ្លួនគេណាទេវាមានដូចគ្នាទាំងអស់ហើយទី2មកហូបអាហារញោមញាតមើលអ្នកណាមួយដែលមិនរស់នៅដោយសារអាហារព្រះសម្មាសម្ពុទ្ធលោកសម្ដែងសัพពេសតាអាហារតិតិកាសត្វទាំងឡាយទាំងពួងតាំងនៅបានរស់នៅបានព្រោះអាហារតែអត់អាហារអីទៅហើយបងនោះត្រូវតែមានអាហារបរិភោគទៅតាមជាតាមសាសទៅខ្មែរយើងអាស៊ីនេះចិនយួនខ្មែរអីពិសាបាយទៅបបរទៅពួកអឺរ៉ុបដូចបារាំងគេបរិភោគនំប៉័ងទៅវាអាហារដូចតែគ្នាទៅខាងអ៊ីតាលីណាគេប្រើអីបរិភោគភីហ្សាទៅអាកំប៉ែតកំប៉ែតស្ងាយខ្មែរយកមកលក់ពេញផ្សារណាភីហ្សាមកអូស្ត្រាលីបាយគេមិនពិបាកអីគេដុតទៅគេមានដាក់គ្រឿងមកហូបនឹងស្រេចមានជាតិបាយអីហ្នឹងមកហូបដូចតែគ្នាហ្នឹងមិនសមឲ្យយល់បងវិមកហូបអាហារនេះជាគ្រឿងដែលសំខាន់ជាងបច្ច័យទាំង4ចៃទាំង3នេះបច្ច័យទាំង3ដោយសម្ពុតខោអាវគេឋានផ្ទះសម្បែង ថ្នាំជាបាលរោគអីបើទុកណារោវាមិនបានទោះបីខ្វះខាតអីក៏មិនជាគ្រោះថ្នាក់អីទេមកហូបអាហារនេះយមានតែអត់បាយហើយមិនរស់យូរបានយូរទេនេះបច្ច័យទី2ខ្លាំងជាងគេបុរាណគេថាអត់បាយរសាយសម្ព័ន្ធរ៉ាយសម្ព័ន្ធណាពង្វិចតែខ្ចប់មាសខ្ចប់ពេជ្រហ្នឹងបុរាណម្ដងមានទូណាដែរក៏ខ្ចប់មាសខ្ចប់ពេជ្រទុំហ្នឹងតែអត់បាយរសាយអាហ្នឹងហើយរុះពង្វិចហ្នឹងយកមាសពេជ្រទៅដូរហើយមិនថាអញ្ចឹងមាសពេជ្រមានតម្លៃតែមានបាយបរិភោគទេខ្ញុំនិយាយតែអត់បាយបរិភោគនោះបាយវាថ្លៃជាងមាសពេជ្រគេយកមាសពេជ្រទៅដូរបាយអស់អានេះសូមឲ្យយល់អញ្ចឹងបងរួចព្រះសម្មាសម្ពុទ្ធលោកសម្ដែងតែសេចក្តីស្រេកឃ្លានជារោគយ៉ាងធំរបស់មនុស្សប៉ុន្តែយើងនិយាយពាក្យតែឃ្លានបាយឃ្លានបបរទៅហើយតែប្រពន្ធលោកមិនមែនថាឃ្លានទេលោកថានឹងជារោគជីកិច្ឆាបរមារោគាសេចក្តីស្រេកឃ្លានជារោគយ៉ាងធ្ងន់បំផុតរបស់មនុស្សវិញញោមញាតថាទេមានដឹងឯណាថារោគអេដមហារីកល្បីនេះដែលធ្ងន់តែកើតឲ្យស្លាប់អីមនុស្សប៉ុន្តែខ្ញុំអត់ដឹងថារោគឃ្លានបាយនេះតែអត់ងប់មុនអាមហារីកល្បីនេះទៅទៀតតែ7ថ្ងៃ10ថ្ងៃទៅហើយអត់នៅទេញោមញាតនេះអាត្មាវែកញែកឲ្យញោមយល់អញ្ចឹងញោមចាស់ចាស់នឹងសម័យខ្មែរក្រហមហ្នឹងមិនឲ្យស៊ីបបរអត់ឆ្អែតយប់ឡើងនៅអែបចង្ការតន្លងទៅលួចដកតន្លងខ្មែរក្រហមហ្នឹងណានៅមិនបានទេបងរះរោគល្បែងរោគមហារីកនេះឈឺហើយអត់ទៅធ្វើអីកើតទេដេកនៅលើគ្រែធ្ងោរោគឃ្លានហ្នឹងអត់តែតែឃ្លានហ្នឹងរវើករសឹបដើរបេះដើរបោចឲ្យប៉ុនអ្នកស្រុកអស់ហើយនេះវាកាចសាហាវធ្វើឲ្យអ្នកស្រុកអ្នកភូមិគេដេកមិនលក់ដោយសារតែមនុស្សហ្នឹងស្រេកឃ្លានអត់វាទៅលួចប្លន់នេះនោះអីហ្នឹងបងនេះរោគធំណាស់វិញញោមញែកគិតមើលបាទរោគឃ្លានតែព្រលឹមភ្លឺឡើងរើហើយឃ្លានត្រូវស្រស់ស្រោមមកពេលមានគុយទាវបាយបបរអីទៅតាមលទ្ធភាពសង្កត់អារោគឃ្លាននោះឲ្យក្រាបទៅអត់រើបានទេប៉ុន្មានប្រមាណតែ3 4ម៉ោងដល់តែម៉ោង1ដល់វាអស់អាជាតិឆ្នាំដែលលេបពីព្រឹកហ្នឹងទៅរើទៀតឃ្លានទៀតហើយលេបម្ដងទៀតថ្ងៃត្រង់ហ្នឹងលេបថ្ងៃត្រង់ទៅបំបត្តិឃ្លានទៅបានប្រមាណម៉ោងល្ងាចម៉ោង5រើទៀតហើយដល់បានយកទៀតឃើញទេជីវិតរបស់យើងទាំងអស់គ្នាវារវល់ជាបាលអារោគឃ្លានតែវាអត់ជាទេអូអត់ជាទេមួយថ្ងៃលេបថ្នាំ3ដងចុះមួយខែមួយឆ្នាំ3មួយថ្ងៃលេបថ្នាំ3ដងមួយឆ្នាំមាន365ថ្ងៃក្នុង365ថ្ងៃមានថ្ងៃណាមួយដែលមិនលេបអត់ទេខ្ញុំគិតមក3ដងយកទៅគុណនឹង365ថ្ងៃលេបប្រមាណដងមួយឆ្នាំហ្នឹងអញ្ចឹងបើអាយុ7 80នេះដោយបាសកបាសិកានេះគាត់អាយុ7 80យក80ឆ្នាំមកចែកទៅជាថ្ងៃប្រមាណលានថ្ងៃទៅយើងគិតមើលគិតមើលទៅណាខ្ញុំមានតែបានគិតឯណាអត់ដែរគិតទេបានទេសនានេះបញ្យល់ទៅពេលហ្នឹងហើយឲ្យយល់ពីបច្ច័យ4ហ្នឹងមកអាយុ70ឆ្នាំក្នុងមួយឆ្នាំ365ថ្ងៃបំបែកទៅជាថ្ងៃទៅប្រមាណលានថ្ងៃបងយកមើលមកបរិភោគរាល់ថ្ងៃមួយថ្ងៃ3ដងអាហារហ្នឹងព្រះសម្មាសម្ពុទ្ធថាជាថ្នាំសម្រាប់ទប់សេចក្តីឃ្លានកុំឲ្យវាកើតឡើងបានអញ្ចឹងតែឃ្លានភាសាទៅបាត់ទៅតែអស់ជាតិអាហារឃ្លានទៀតយើងគិតមើលទៅលំបាកប៉ុណ្ណាជីវិតបើយើងមិនបរិភោគទេអត់រស់ទេក៏សេចក្តីឃ្លានកើតឡើងវារើនៅមិនបានរមូលកោលពេញហ្នឹងនៅអត់បានត្រូវតែលេបវាពេលលេបហើយមិនរស់ទៀតខ្ញុំគិតមើលលេប50 60ឆ្នាំអត់រស់ទេវាមិនងាប់ក្នុងរោគដាច់ពោះបាយទេព្រោះមានអារោគដទៃទៀតចូលមកសម្លាប់យើងតែដដែលឃើញទេពេលបើយើងអត់បាយទេក៏ត្រូវស្លាប់ដែរអត់បាយនឹងឯងហើយបើបានបាយបរិភោគហើយអត់រស់ទៀតមានរោគនេះរោគនោះមកបង្កើតងាប់តែដដែលនឹងឯងទាំងนั้นឯងញោមញាតបានជាព្រះអរហន្តពួកព្រះអរិយៈទាំងឡាយលោកឃើញសេចក្តីទុក្ខលំបាកលោកធុញទ្រាន់ និងជីវិតមនុស្សដែលរស់នៅធ្វើតែតដែលតដែលធ្វើតែតដែលតដែលខ្ញុំញ៉ាំគិតមកពិសាបាយមិនតដែលតដែលមួយថ្ងៃ3ដង70 80ឆ្នាំអាយុដឹងប្រមាណតែតដែលតដែលតដែលវាអាដេកក៏តដែលតដែលអាក្រោកឡើងក៏តដែលតដែលអាលុបមុខក៏តដែលតដែលដែរតដែលតដែលធ្វើអីក៏តដែលលោកធុញទ្រាន់តើតែឃើញជីវិតរបស់មនុស្សហ្នឹងបើវាតដែលតដែលពេកលោកធុញទ្រាន់នឿយណាយអានេះបានលោករកច្រកដើម្បីនឹងចេញសម្រាប់ញោមញាតិអស់គ្នាអត់មាននឿយណាយទេបងគ្មានធុញទ្រាន់ទេបងអត់មានបញ្ញាឃើញជីវិតរបស់មនុស្សមកហើយត្រាំសំងំនៅក្នុងនឹងឯងអត់មានរើបង្រាស់ទេសម្រាប់ពួកព្រះអរិយៈនេះអ្នកដែលមានបញ្ញាផងពោះលោកឃើញលោកនឿយណាយធុញទ្រាន់នោះតដែលតដែលពេកតែអាត្មារៀបរាប់ស៊ីក៏តដែលតដែលមួយថ្ងៃ3ដងវាដេកក៏តដែលតដែលអាក្រោកឡើងក៏តដែលតដែលអាមុជទឹកដោះក្អែលក៏តដែលតដែលរាប់អញ្ចឹងលោកធុញទ្រាន់នឿយណាយបានលោករកផ្លូវដើម្បីជាចេញឲ្យផងព្រោះនេះជាសេចក្តីស្រេកឃ្លានអត់អាហារហ្នឹងកង្វល់ធំណាស់ណាញោមញាតិអាស្រ័យនេះបានក្នុងបច្ចុប្បន្ននេះយើងដឹងទាំងអស់គ្រប់គ្នាហើយដោយសារប្រទេសយើងហ្នឹងមានប្រទេសសៀមហ្នឹងមកឆ្លៀតពៀនរុករៀនយកទឹកដីយើងមកឲ្យមានប្រជាប្រដ្ឋភាសាហ្នឹងរាប់សែនជាពិសេសគឺខេត្តសៀមរាបយើងហ្នឹងដែលខេត្តដែលទទួលបន្ទុកពុទ្ធបរិស័ទពីខេត្តឧត្តរមានជ័យប្រទេសមានជ័យខេត្តព្រះវិហាររបស់យើងវាព្រំប្រទល់ខេត្តហ្នឹងនៅបរិស័ទអ្នកដែលភៀសខ្លួនមកហ្នឹងមកស្នាក់នៅខេត្តយើងទទួលបន្ទុកវត្តមួយមួយរាប់រយគ្រួសាររាប់ពាន់គ្រួសារអាត្មាបានយកអំណោយរបស់ញោមញាតិទៅចែកអូគ្រប់ស្រុកទាំងអស់ស្រុកពួកនេះស្រុកកលាញ់ស្រុកស្រីស្នំនៅទៅខាងស្វាយលើអីសាតែមានជនភៀសខ្លួនភាសាមកទាំងអស់យើងឃើញថាពួកជនភាសាទាំងអស់ហ្នឹងតែគ្នាភ័យរត់មកហ្នឹងបានតែមកបង្វិចទេបងបានតែខោអោមកបង្វិចរបស់ត្រាប់បន្តិចបន្តួចព្រោះគ្នាភាសាភាសាភាសាបានន័យថាភៀសខ្លួនកិច្ចខ្លួនចេញពីសឹកសង្គ្រាមហ្នឹងហើយសឹកសង្គ្រាមពីមុនមកមានតែដាវលំពេងធ្នូស្នាអីទេញោមញាតិរបស់កាន់ក្នុងដៃទៅបីទៅកាប់ចាក់គ្នាដល់បច្ចុប្បន្ននេះអាគ្រឿងហ្នឹងវាទំនើបសត្វតែក្របកំភ្លើងក្របបែកអីនេះខ្លាំងមានធម៌ពលខ្លាំងបើអានេះក្របបែកក្បាលរស់ទលាក់ហ្នឹងបាទហ្នឹងឲ្យគ្នាកិច្ចភីមកដោយសារខ្លាចជីវិតបាត់បង់ដោយសារសង្គ្រាមហ្នឹងព្រោះមនុស្សយើងមានអ្វីដែលស្រឡាញ់ជាងជីវិតវាមិនមានទេបងក្រមានម្ដេចម្ដាជារាពីការកំបត់ដៃកំបត់ជើងមិនក៏មិនណែណាចង់ងំនេះជាសេចក្តីពិតស្រឡាញ់ជីវិតហ្នឹងដល់ក្រៃលែងកុំថាឡើងត្រឹមតែមនុស្សសំបីពួកគោក្របីឆ្កែឆ្មាអីអត់វាខ្លាចជីវិតទេខ្ញុំគេនេះគោក្របីលើកតែវត្តរត់ឆ្កែឆ្មាលើកតែវត្តដេញរត់សួរតែរឿងអីមករត់តែវាខ្លាចងំខ្លាចអញស្រឡាញ់ជីវិតដូចគ្នាបានជន់ញោមញាតិភៀសខ្លួនមកនោះបានយើងទាំងអស់គ្នាពោលដែលជាអ្នកមិនត្រូវគ្រោះភ័យដោយសង្គ្រាមនឹងទូទាំងប្រទេសសំបីតែព្រះសង្ឃក៏មិនស្ងៀមដែរមានសម្ដេចព្រះអគ្គសង្ឃរាជាធិបតីព្រះសម្ដេចព្រះសង្ឃនាយកព្រះសម្ដេចព្រះរាជាគណៈមេកុនគ្រប់ខេត្តក្រុង25ខេត្តក្រុងព្រះសង្ឃគ្រប់វត្តគ្រប់អារាមទាំងអស់បងអត់ស្ងៀមទេបងមានប្រតិខ្វល់ខ្វាយនិងបរិស័ទដូចសម្រាប់អ្នកជាក្រហមមានតាំងពីប្រជាពលរដ្ឋអ្នកមានសមត្ថភាពអ្នកអញ្ញាលោកអ្នកអញ្ញាលោកចិន្ទាវសែថៃកហបតីអីទាំងម៉ានម៉ានក៏អត់ស្ងៀមដែរចិត្តរហូតដល់ទៅប្រមុខរាជរដ្ឋាភិបាលមានសម្ដេចបវរធិបតីលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតភរិយាហ្នឹងសម្ដេចអគ្គមហាសេនាបតីហ៊ុនសែននឹងអត់ស្ងៀមទេបងទាំងអស់ទាំងមន្ត្រីរាជការ មានចិត្តខ្វល់ខ្វាយនឹងប្រជាពលរដ្ឋដែលភៀសមកនឹងចោលផ្ទះចោលសម្បែងភូមិកវាគ្មានសេចក្តីទុកណានៅប្រហែលនឹងការរើរុះស្រុកទេចោលផ្ទះសម្បែងគោកភូមិមកទេញញៀនគេខ្លួនមកនៅតំបន់ដែលមានសុវត្ថិភាពឲ្យតែចិត្តនៅតែស្រុកណាឯងនឹកឃើញគោនឹកឃើញក្របីញោមញាតិខ្លះមានសត្វធាគ្រប់តែគ្នាលែងចោលបើជាងកាក៏ឲ្យក្មេងមនុស្សមានកម្លាំងមើលថែរក្សាទៅតែមិនដឹងថាវាគង់ឬមិនគង់យ៉ាងណាហ្នឹងក៏មិនដឹងណាមួយខែប្រមូលភូកស្រូវភូកផលស្រូវផលញោមញាតិខ្លះច្រូតឲ្យបញ្ជានបោកបែននេះមិនទាន់បានច្រកការ៉ុងច្រកបាវផងឬសោកកំភ្លើងក៏រត់ចោលពេញតែនឹងញោមញាតិខ្លះមិនទាន់បានច្រូតផងស្រូវនៅពេញតែស្រែស្រំអស់ឃើញទេវាវិនិច្ឆ័យអន្តរាយអស់ហ្នឹងហើយមកតែខ្លួនអាស្រ័យនេះញោមញាតិទាំងឡាយគ្រប់គ្នានឹងនៅមិនស្ងៀមមានចិត្តមេត្តាករុណាដល់សាច់ញាតិរបស់ពយើងនឹងដែលភៀសខ្លួនមកនឹងជួយសង្គ្រោះបរិច្ចាគធនធានតាមតិចតាមច្រើនទៅប្រព្រឹត្តទៅតាមពុទ្ធសាសនាដែលព្រះពុទ្ធលោកសម្ដែងថាឲ្យយើងសង្គ្រោះញាតិសង្គ្រោះពេលដែលញាតិរបស់យើងមានទទួលគ្រោះថ្នាក់នឹងឯងជួយសង្គ្រោះជាពិសេសគឺម្ហូបអាហារហ្នឹងឯងបងអានេះធ្ងន់ជាងគេបំផុតអានេះទី1បច្ចុប្បន្នភាពហ្នឹងជួបនឹងម្ហូបអាហារដែលអត់បាយកាយទឹកណាមកមានអាណាដឹកអង្គមកបានអត់នេះជាសេចក្តីសង្គ្រោះរបស់យើងគ្រប់គ្នាទៅតាមបែបពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធលោកបង្រៀនហើយមានជាតិណាគេបរិច្ចាគទ្រព្យធនធានទៅចែកជន់ភីខ្លួនវាអីចឹងទេមានទេបងមានតែខ្មែរយើងអ្នកកាន់ពុទ្ធសាសនាហ្នឹងឯងប៉ុណ្ណឹងចំណែកទីបច្ច័យទី2ហ្នឹងហើយដូចបច្ច័យទី3អាហ្នឹងក៏សំខាន់ណាស់ជៀសមិនរួចញោមញាតិមើលដល់ណាទៅដេកក្រោមមកលុបឈើណាទៅដេកកណ្ដាលវាលកដៅអត់ទោះបីជាក្រមកដេចម្ដាក៏មានទៅសរស័យទៅសឈើដំសម្បករនាបរស័យជាងបន្ទឹមរស័យទៅបិទបាំងប្រក់ស្បូវប្រក់ឲ្យនៅជ្រៅកូនដែរតែសម្រាប់អ្នកមានទ្រព្យមានសម្បត្តិផ្ទះល្អផ្ទះថ្មទៅសអត់វិឡាភូមិគ្រឹះអីទៅក៏ជាទីចម្រោះសេនាសនៈដែរឬដូចជាសម្រាប់ថ្នាំព្យាបាលរោគកើតជំងឺខ្លាំងព្យាបាលស្រុកពួកមិនបានទេនោះទៅសៀមរាបអ្នកដែលមានសមត្ថភាពបើនេះអត់សមត្ថភាពនៅក្នុងពួកហ្នឹងឯងជាងាប់រស់អីនៅហ្នឹងបើគេមានសមត្ថភាពគេទៅខេត្តសៀមរាបទៅសៀមរាបជាបាលមកគេទៅភ្នំពេញណាមានពេទ្យភ្នំពេញណាប្រកែទៀតទៅពេទ្យភ្នំពេញកើតគេទៅសិង្ហបុរីទៅស្រុកសៀមអញគាត់នៅជានេះអញដល់ឡើយមិនទៅទេបងជឿតែពេទ្យគេហ្នឹងប្រកែជាងទៅសិង្ហបុរីទៅវៀតណាមហ្នឹងអានេះគេមានត្រឹមចេះតែបន្តទៅប៉ុន្តែបើវាមិនត្រូវរស់ទៅដល់ឯណាក៏តែងាប់នឹងប៉ុន្តែថាមុននឹងងាប់គេស្វែងទៅរកពេទ្យគ្រូអត់ពេទ្យជួយមិនបានអាហ្នឹងវាអស់ចិត្តដល់យើងមានណានៅតែក្នុងពេទ្យពួកហ្នឹងឯងជានៅតែហ្នឹងនេះយើងអ្នកកំសត់ក្រខ្សត់ហ្នឹងនេះសូមឲ្យញោមញាតិជ្រាបហើយបច្ច័យទាំង4នេះកើតមានឡើងវាខុសគ្នាទៀតញោមមើលដូចស្រុកពួកផ្សារពួកញោមមើលមកខ្លះមានផ្ទះថ្មមានភូមិគ្រឹះមានវិឡាខ្លះធ្វើជាផ្ទះសំណាក់ទៅទៀតសម្រាប់ឲ្យគេជួលស្នាក់នៅហ្នឹងហើយសម្រាប់ញោមញាតិខ្លះនោះធ្លាក់មកបន្តបន្តមកក៏ផ្ទះឈើតូចតាចទៅខ្លះទៀតដែលក្រខ្សត់ហ្នឹងក៏ផ្ទះហ្នឹងក៏ទន់ទៀតទៀតសម្បត្តិត្រឹមហ្នឹងសួរតើហេតុពីអីបានមនុស្សវាមិនដូចគ្នាខ្លះមានខ្លាំងជាងគេខ្លះមធ្យមខ្លះក្រខ្សត់ដូចជាបណ្ដាក់គ្នាដូចកម្មចិន្តាអញ្ចឹងអានឹងមានហេតុពីអីហេតុពីអីញោមញាតិថាបើតាមពុទ្ធសាសនាពាក្យទូលមានពីបដៅរបស់ពុទ្ធថាមកពីមនុស្សនឹងអត់មានបញ្ញាទេហេតុនឹងពុទ្ធលោកប្រាប់តែអញ្ចឹងបានពុទ្ធសាសនាលោកបង្រៀនមនុស្សទាំងអស់គ្នាឲ្យសន្សំបញ្ញាពុទ្ធឱវាទរបស់ពុទ្ធនោះឲ្យសន្សំបញ្ញាតែលមានបញ្ញាទើបជីវិតរស់នៅដល់ប្រសើរបាន អញ្ចឹងបញ្ញាជាភាសាបាលីសំស្ក្រឹតថាប្រាជ្ញាខ្មែរថាប្រាជ្ញាពាក្យបញ្ញានិងប្រាជ្ញានេះប្រែជាខ្មែរថាសេចក្តីដឹងយល់ស្គាល់របស់អីទាំងអស់ហ្នឹងតែសាបញ្ញាហ្នឹងជាពន្លឺបានប្រពុតលោកសំដែងថាពន្លឺនៅលើលោកនេះមាន4មួយពន្លឺព្រះអាទិត្យទី2ពន្លឺរបស់ព្រះច័ន្ទទី3គឺពន្លឺភ្លើងទី4គឺពន្លឺបញ្ញាពេលពន្លឺបញ្ញានេះខ្លាំងក្លាជាងពន្លឺទាំង3ទៀតពន្លឺព្រះអាទិត្យឯថ្ងៃកាន់ឲ្យយើងញាក់ស្គាល់របស់មើលឃើញនឹងបានដើមចេកដើមស្វាយដើមអីបំភ្លឺឲ្យយើងស្គាល់ចឹងពន្លឺព្រះច័ន្ទឬខ្សោយជាងព្រះអាទិត្យយើងមិនសូវមើលទៅឃើញមិនសូវច្បាស់ទេយើងពន្លឺភ្លើងទៀតក៏ឲ្យយើងបំភ្លឺឲ្យយើងឃើញភូមិឋានផ្លូវព្រៃអីបានតែដល់ពន្លឺបញ្ញាភ្លឺក្រៃលែងជាងពន្លឺទាំង3ហ្នឹងគឺយើងយល់យើងដឹងថារបស់នេះសោកទុកឲ្យយ៉ាងម៉េចដោយសារពន្លឺបញ្ញាហ្នឹងបានជាព្រះសម្មាសម្ពុទ្ធឲ្យយើងសន្សំបញ្ញាឲ្យបានច្រើនបានជីវិតយើងរស់នៅបានប្រសើរពលនេះក៏ជាពាក្យពេចន៍ដែរដែលព្រះអង្គលោកសម្ដែងឲ្យសំបញ្ញាមិនសម្ដែងសម្រាប់អ្នកកាន់ពុទ្ធសាសនាទេណាមនុស្សលើសកលលោកទាំងអស់ខ្ញុំញាតិមើលប្រទេសណាក៏រដ្ឋាភិបាលគេសាងសង់សាលារៀនឲ្យប្រជាពលរដ្ឋគេរៀនទាំងអស់នៅក្នុងស្រុកប្រទេសកម្ពុជាយើងខ្ញុំមើលរដ្ឋាភិបាលបង្កើតសាលារៀនគ្រប់សម្បូរមានបឋមភូមិមានសាលាទុតិយភូមិអីសពបែបសពយ៉ាងដូចនៅស្រុកភូមិមានវិទ្យាល័យមានអីហើយណាឲ្យកូនចៅរៀនសូត្រទៅចប់វិទ្យាល័យទៅមានសមត្ថភាពរុញឲ្យទៅរៀនមហាវិទ្យាល័យសាកលវិទ្យាល័យទៀតសុទ្ធតែបញ្ញាដែលចេញពីសាលាមកនេះជាឱវាទរបស់ពុទ្ធលោកទូមានអញ្ចឹងតែកាលណាមានបញ្ញាហើយទោះបីមិនមានទ្រព្យសោះក៏គេរស់នៅបានដែរណាគេយកបញ្ញាហ្នឹងទៅរកទ្រព្យរករបស់បានបុណ្យបានស័ក្តិអីដោយសារបញ្ញាហ្នឹងតែដូចជាម៉ែឪស្រឡាញ់កូនចង់ឲ្យកូនណាថោកទាបចង់ឲ្យធ្វើចវាយខេតចវាយស្រុកអីហ្នឹងទោះបីស្រឡាញ់យ៉ាងនោះក៏លើកកូនឲ្យធ្វើចវាយខេតចវាយស្រុកអត់បានតែលកូននោះគេមានបញ្ញាខ្លួនគេគេធ្វើបានទៅរួចនេះសូមឲ្យញោមញាតិជ្រាបបានថាមនុស្សត្រូវតែស្វែងរកបញ្ញាហើយជាឱវាទរបស់ពុទ្ធលោកឲ្យយករឿងសន្សំបញ្ញាឲ្យជាពិសេសព្រោះនិយាយពីបញ្ញានេះវាទាក់ទងឥឡូវញោមញាតិចាស់ចាស់មកស្ដាប់ធម៌នេះគឺជាដូននិងជាតាមកស្ដាប់ធម៌ទេសនានេះម៉ែឪមិនសូវឃើញមានទេក្មេងៗឃើញជាដូនជាតាមកស្ដាប់ធម៌ស្ដាប់បានហើយត្រឡប់ទៅផ្ទះវិញទៅប្រាប់កូនឲ្យកូននឹងធ្វើម៉េចឲ្យចៅនឹងរៀនសូត្រឲ្យបានខ្ពង់ខ្ពស់បំផុតនេះស្ដាប់ធម៌ទេសនាថ្ងៃនេះណាអាត្មាសម្ដែងពីពុទ្ធលោកប្រាប់ហើយឥឡូវត្រឡប់ទៅវិញទៅប្រាប់កូនណាកូនឲ្យចៅទៅរៀនទៅសូត្រឲ្យបានខ្ពង់ខ្ពស់គេទើបជីវិតនឹងប្រសើររៀនឲ្យដល់ត្រើយត្រាននៃវិជ្ជាត្រើយត្រាននៃវិជ្ជាទីបញ្ចប់របស់វិជ្ជាសប្តាហ៍គឺបណ្ឌិតស្ដាប់បានទេវិជ្ជាដែលខ្ពស់ជាងគេបន្ទាប់ពីវិទ្យាល័យទៅគេចូលរៀនមហាវិទ្យាល័យមានបរិញ្ញាបត្រអនុបណ្ឌិតបណ្ឌិតខ្ពស់ផុតទាំងអស់នេះទៅប្រាប់កូនស្ដាប់បានទេញោមញាតិជាដូនជាតានេះណាមិនក៏តែស្ងៀមស្ងៀមហ្នឹងបងបាទប្រាប់ថាអញបានស្ដាប់ធម៌ទេសនាឬតែមកកថាប្រាប់ថាតម្លៃរបស់មនុស្សគឺវិជ្ជាទ្រព្យបុណ្យស័ក្តិមនុស្សគឺវិជ្ជាតែមានវិជ្ជាមានទាំងអស់មិនចឹងឲ្យកូនរៀនសូត្រឲ្យបានខ្ពង់ខ្ពស់កុំឲ្យដូចអញយាយចឹងកុំឲ្យដូចឯងម៉ែឪហ្នឹងហ៎មានចេះអីរកស៊ីតែនឹងកម្លាំងកាយនឹងបានទ្រព្យសម្បត្តិមកចិញ្ចឹមកូនយកឲ្យកូនវារៀនបញ្ញាឲ្យបានខ្ពង់ខ្ពស់ទៅដើម្បីវាកសាងជីវភាពវាបានកុំតកើខ្ពង់ខ្ពស់ឲ្យរៀនចឹងបងការរៀនសូត្រនោះធៀបដូចជាធ្វើដំណើរឆ្លងសមុទ្ររៀនថ្នាក់ទី1ស្រអត្រអាចូលនៅក្នុងត្រើយខាងនេះឯងខាងអាយឆ្នាំទី2អានេះវាចេញពីច្រាំងមកកាត់ប្រវាសមុទ្រទី2ទី3មកដល់កូនរៀនប្រឡងវិទ្យាល័យចប់ប្រឡងបាក់ឌុបហ្នឹងចប់ទៅក៏ឈប់រៀនទៅ ឬម៉ែឪនោះបញ្ឈប់កូនទៅទៀតតែឈប់ទៅជួយរកស៊ីធ្វើការអញអានេះឈ្មោះថាលិចទូកកណ្ដាលទន្លេបើកូនបញ្ឈប់ខ្លួនវាលិចទូកកណ្ដាលទន្លេបើម៉ែឪបញ្ឈប់ម៉ែឪទៅបន្លិចទូកកូនហ្នឹងគ្រោះថ្នាក់ធំចុះបើរៀនតទៅទៀតដល់បរិញ្ញាបត្រអនុបណ្ឌិតឈប់រៀនទៅបុរាណថាចិត្តដល់កំពង់លងទូបានដល់កំពង់លងទូចុះរៀនដល់កំពង់ដល់ណាថាដល់បណ្ឌិតយកបណ្ឌិតឲ្យបានបានដល់ត្រើយត្រើយត្រាននៃវិជ្ជាបើសប្តាហ៍ថ្ងៃរៀនមកសញ្ញាបត្រគេទៅសេថាអ្នកឯងបរិញ្ញាបត្រអ្នកឯងអនុបណ្ឌិតគេមើលឃើញស្រេចណាស់ប្រាប់ពេលបើយើងបានត្រឹមអនុបណ្ឌិតទៅធ្វើការក៏នៅតែក្រោមគេបណ្ឌិតគេត្រួតយើងហ្នឹងបានតស៊ូរៀនឲ្យបានដល់ត្រើយត្រាននៃវិជ្ជាដូចគ្នាអាក្រក់ខ្សត់ឲ្យលក់ដីលក់ស្រែឲ្យកូនរៀនដល់ញោមញាតដល់បានហើយហ៎តស៊ូទៅដល់កូនរៀនបានអូទិញដីស្រែសងមកវិញថាអញលក់ស្រែអាចរៀនអស់ណាទិញសងអញវិញក៏អាហ្នឹងចឹងអើបាទអាត្មាជាថាតែមិនម៉ែឪណាទៅទាចម្ពាក់អីពីកូនហ្នឹងទេនៅលើលោកនេះនេះបងរកទ្រព្យសម្បត្តិមកដើម្បីតែកូនហ្នឹងឯងបងបើអញ្ចឹងណាញោមញាតស៊ូណាបើលោមកូនស្រីកូនប្រុសឲ្យរៀនចាប់ចំចាប់ដើមកូនប្រុសកណារៀនចាប់បណ្ឌិតគេហៅបញ្ញវន្តកូនស្រីរៀនដល់បណ្ឌិតគេហៅបញ្ញវតីបញ្ញវន្តៃបណ្ឌិតដូចគ្នាហើយព្រះសម្មាសម្ពុទ្ធក្នុងពុទ្ធសាសនាលោកសម្ដែងលោកថាបុរសមនុស្សប្រុសហ្នឹងមិនមែនសុទ្ធតែជាបណ្ឌិតក្នុងទីសពគ្រប់លើទេឯស្ត្រីបើមានបញ្ញាឆ្នើមក៏ជាបណ្ឌិតដែរណាពុទ្ធសាសនាលោកឲ្យតម្លៃប៉ុណ្ណេះពីព្រោះភិក្ខុក្នុងពុទ្ធសាសនាលោកមានជំនាញអីជាអ្នកមានបញ្ញាជាពហុសោតជាធម្មកថាឬក៏ព្រះអរហន្តលោកសម្ដែងរិទ្ធអស់ហើយអីបានភិក្ខុនៃលោកសង្ឃស្រីដូចគ្នាទាំងអស់បងដូចគ្នាទាំងអស់ធ្វើបានដូចគ្នាទាំងអស់ហើយនៅលើផែនដីសប្តាហ៍ថ្ងៃនេះខ្ញុំញាតមើលបាទស្រីគេធ្វើបានដូចតែគ្នាខ្ញុំមើលនោះកោះកុងស្រីគេធ្វើច្បាយខែបៃលេនស្រីគេធ្វើច្បាយខែអញអាត្មាលើកបង្ហាញឲ្យខ្ញុំឃើញអារួចនៅស្រីធ្វើរដ្ឋមន្ត្រីក្រសួងវប្បធម៌ស្រីនឹងធ្វើប្រធានរដ្ឋសភាទៀតអានេះបង្ហាញឲ្យឃើញចឹងហើយស្រីគេធ្វើរដ្ឋមន្ត្រីក្រសួងស្អីអីច្រើនទៀតអានេះអាត្មាលើកបង្ហាញឲ្យមើលចឹងបើអញ្ចឹងមិនគួរប្រហែសទ្វេជាពិសេសយាយតានេះត្រឡប់ទៅផ្ទះវិញប្រាប់កូនភ្លាមតែបានហើយហ៎អើហ្នឹងបង្ខំណាថាអញស្ដាប់ធ្វើលោកសំដែងហ្នឹងពីពុទ្ធសាសនាបង្ខំទាំងស្រីទាំងប្រុសក៏ឲ្យរៀនបានបណ្ឌិតដូចគ្នាអញ្ចឹងពន្លឺបញ្ញាអាភិហ្នឹងពន្លឺគឺបញ្ញាហ្នឹងបងរៀនឲ្យបានគ្រប់គ្នាបងនេះសុំឲ្យខ្ញុំញាជ្រាបអំពីជីវិតរបស់មនុស្សរិទ្ធពុទ្ធដីការបស់ព្រះពុទ្ធនោះក៏លោកសំដែងដែរនៅឋាននេះតែមានបញ្ញាសំបីមិនមានទ្រព្យសោះក៏រស់នៅបានដែរពុទ្ធដីកាគេយកបញ្ញានឹងឯងទៅរកទ្រព្យរកសម្បត្តិបានទ្រព្យបានសម្បត្តិយកសោះព្រោះបញ្ញានឹងឯងចុះបើអត់បញ្ញាទេសំបីមានទ្រព្យសម្បត្តិក៏រស់នៅមិនបានអត់ដូចញោមញាតមានទ្រព្យសម្បត្តិច្រើនប៉ុន្តែកូនអត់មានបញ្ញាបានរៀនទេដល់ញោមញាតងាប់អត់ទៅទុកទ្រព្យសម្បត្តិនឹងឲ្យកូនអាងគាត់ម៉ែឪនៅស៊ីបាយជាមួយក៏ដាំបាយអីស៊ីដល់ម៉ែឪងាប់អស់ទៅទៅមានអីស៊ីបាយអត់បើអញ្ចឹងមានឲ្យមានលក់ទ្រព្យណាយកមកស៊ីស៊ីទៅតែអស់ជាងការយកលក់ទ្រព្យបានយកទៅប្រព្រឹត្តអំពើអបាយមុខទៀតអស់លីងការចាញ់បោកគេទៀតក៏ល្ងងគេមកបញ្ឆោតលួងលោមអញ្ចឹងទៅឲ្យទ្រព្យទៅគេអស់អានឹងចឹងបំផ្លាញទ្រព្យអស់បើសិនគេអ្នកមានបញ្ញាអើក្រវាខ្វះដើមទុនរកស៊ីគេលក់ស្រែអីមួយទៅគេយកមកបង្រីរបស់គេគេលក់អញ្ចឹងយកទៅធ្វើរបស់គេមិនលក់យកមកទិញបាយស៊ីដូចអ្នកល្ងងអាហ្នឹងក៏ការគួរព្រោះមែនក្រពេលមានបញ្ញាគេលេចលោកផ្លាស់ប្ដូរហ្នឹងអញ្ចឹងអ្នកមានបញ្ញាសម្រាប់អ្នកអត់បញ្ញាគឺស៊ីលក់យកមកស៊ីពេលលាវិន័យទ្រព្យសម្បត្តិអស់លីងបានប្រពន្ធថាតែល្ងងហើយទៅបីមានទ្រព្យក៏រក្សាមិនគង់ដែរហើយមួយទៀតលោកសម្ដែងអញ្ចឹងនោះតាមអ្នកដែលអត់បញ្ញា ជីវិតរស់នៅជាមនុស្សមិនបានសុខរីករាយទេបងជីវិតរស់នៅប្រកបដោយសេចក្តីទុក្ខដោយសេចក្តីលំបាកដោយសេចក្តីសោកដោយសេចក្តីខ្សឹកខ្សួលសពបែបសពយ៉ាងក្នុងមួយជីវិតនេះប្រពន្ធលោកសំដែងឥឡូវខ្ញុំក៏លេចមើលស្រុកពួកហ្នឹងនិយាយពីជីវិតអ្នកក្រនោះដើររើសអិតចាយទៅតាណាដឹកតងកូនតងប្រពន្ធតងលម៉ស្ងៃជីលម៉អាត្មាទៅរើសអិតចាយហ្នឹងមកដឹកទាំងអស់លហេបលហាមខ្លះទៀតនោះទៅបោះសង្រាមតាមចាំថ្នល់ខ្លះទៀតទៅយាមភូមិគេចាំបើកទ្វារឡានឲ្យគេចេញចូលខ្លះទៅបំរើបោះច្រាស់សម្អាតផ្ទះគេហ្នឹងខ្ញុំយកកើតមើលមកអានឹងជីវិតដែលវាក្រមកវាអត់បញ្ញាហ្នឹងឯងជីវិតរស់នៅដោយខ្សឹកខ្សួលរមហូបអាហារបរិភោគក៏វាមិនគ្រប់ខ្ញុំមើលបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកបានស្អែកខ្វះខានស្អែកជីវិតមានរីករាយណាហើយមកហូបអាហារក៏មិនកើប្រសើរប្រពៃត្រីញៀតត្រីឆ្អើអីតិចតួចឲ្យទៅពេញពោះរស់មានជីវិតនេះសេចក្តីទុកលំបាករបស់មនុស្សដែលល្ងងខ្ញុំមើលទៅឃើញពីមុនមកខ្ញុំបានគិតអាឡាអាត្មាសម្ដែងទៅបង្ហាញថាមកពីល្ងងហ្នឹងឯងបានជីវិតវិញចឹងចឹងអើយប្រពន្ធលោកថាពួកអាហ្នឹងដល់អស់ជីវិតអាចធ្លាក់ទៅនរកទីទៅអបាយភូមិទៀតខ្ញុំទៅទៅអបាយភូមិប្រុសអីអាមនុស្សយើងតែក្ររកស៊ីមិនរកហើយចង់សន្ទុយដាក់ម៉ោងដាក់លោមហ៎ហ្នឹងសត្វអំពើបាណាតិបាតទុច្ចរិតយកគាត់មកដាក់ទ្រូទាំងចិត្តត្រីអីចិញ្ចឹមជីវិតហ្នឹងហួសពេលហ្នឹងទៅទៀតអូរបនៅទៅសម្លាប់មាន់សម្លាប់ទាសម្លាប់ជ្រូកសម្លាប់គោណាលក់ទៀតសត្វតែរបដែលប្រពន្ធលោកហាមហ្នឹងឯងឲ្យជីវិតព្រមពើអនុឯងញោមអ្នកដែលស្លាប់ហើយទៅកាន់នរកទៀតហ្នឹងបាទគេថាវាផលវិបាកនៅមនុស្សក៏រងទុក្ខវេទនាស្លាប់ហើយទៅនរកទៀតទៅរងទុក្ខមកពីល្ងងនេះអាល្ងងនេះឲ្យទោសច្រើនណាស់ណាញោមញាតបើចឹងកុំខានណាទៅប្រាប់កូនឲ្យអប់រំចៅទៅលុំចៅលុំឲ្យខ្លួនឯងកុំឲ្យវាខកយើងសាងអនាគតជីវិតរបស់ចៅរបស់កូនយើងឲ្យខ្ពង់ខ្ពស់ឲ្យបានជាបណ្ឌិតតែអញ្ចឹងជីវិតកូនចៅយើងថ្លៃថ្នូរហើយតែថ្ងៃក្រោយយើងទីពឹងវាទៀតវាធំចេះដឹងទៅយើងចាស់ចរិយាទៅយើងមានការអីវាជួយយើងបានទាំងអស់តែបានទេវាចេះដឹងតិតោផ្លូវលោកផ្លូវធ្វើឲ្យមានបញ្ញាចឹងយើងចាស់ចរិយាត្រឹមត្រូវមានធ្វើឲ្យខាតអញ្ចឹងពឹងចៅពឹងកូននឹងឯងហើយអញ្ចឹងមកឲ្យផលយ៉ាងហើយកូននឹងយើងចាត់ថាមានធ្វើកតញ្ញូចំពោះឪពុកម្ដាយណាជាមានគុណធម៌ដ៏ខ្ពស់សងគុណម៉ែឪអត់ដោយសារបញ្ញាមានចេះដឹងរៀនបញ្ញានឹងឯងពីព្រោះកូនហ្នឹងក៏វាត្រូវការប្រើប្រាស់បច្ច័យ4ដែរយើងគិតមើលអវត្ថុ4យ៉ាងនេះម៉ែឪរកបំរុងអស់ហើយតាំងពីកូនកើតទៅទល់កូនអាយុជាង20វាដែលទៅរកសម្ពត់ណាបានស្លៀកទិញខ្លួនទៅទិញបាយណាស៊ីប្រើប្រាស់តែរបស់ម៉ែឪហ៎សម្ពត់ខោអាវក៏ម៉ែឪទិញឲ្យបាយក៏ម៉ែឪដាំឲ្យផ្ទះសម្បែងក៏ម៉ែឪធ្វើឲ្យនៅពេលឈឺក៏ម៉ែឪយកទៅព្យាបាលគេប្រើរបស់ម៉ែឪទាំងអស់តែអញ្ចឹងរៀនឲ្យចេះដឹងសងគុណម៉ែឪដែលប្រើវត្ថុ4យ៉ាងរបស់គាត់គេនេះវាតាក់ទងឈ្មោះថាអ្នកជាអ្នកតបគុណដែលប្រើរបស់គាត់ហ្នឹងកូនមួយមួយមិនដឹងប្រើសម្ពត់គាត់អស់ប្រមាណផាប់ទៅហ្នឹងសម្ពត់ខោអាវហ្នឹងនឹងបរិភោគអង្គគាត់អស់ប្រមាណតនហ្នឹងម្នាក់ហ្នឹងว่าអត់ទាំងម៉ែឪមិនទាំងដែលគិតបានហ្នឹងគិតខ្ញុំយកគិតបងវិញយើងរករបស់4យ៉ាងមករកស៊ីស្លាប់រស់ទាំងប្តីទាំងប្រពន្ធដើម្បីចិញ្ចឹមកូនហ្នឹងឯងណាអាស្រ័យនេះកូនការងាររបស់កូនគឺមានតែរៀនមកមុខផ្នែកអា4យ៉ាងហ្នឹងម៉ែឪរកឲ្យអស់ហើយអានេះសូមឲ្យយល់ពីហេតុផលចឹងតែប្រពន្ធលោកសំដែងអញ្ចឹងស្ដាប់បានគ្រប់គ្នាយាយតាណាត្រឡប់ទៅផ្ទះវិញហៅកូនមកប្រាប់ភ្លាមកុំអោបភ្លេចបងអានេះគេសង្គ្រោះកូនឲ្យកូនមកសង្គ្រោះចៅយើងទៀតបងអើកុំឲ្យប្រហែសទ្វេហ្នឹងនេះសូមឲ្យញោមញាតិទាំងឡាយជ្រាបអំពីពុទ្ធសាសនាហើយអំពីបច្ច័យ4នោះពុទ្ធលោកសំដែងបងឬអបញ្ញានេះញោមញាតិអាត្មាសំដែងថាពន្លឺ4មានតែពន្លឺបញ្ញាដែលភ្លឺជ្រះច្បាស់ ព្រះសម្មាសម្ពុទ្ធដែលត្រាស់ដឹងបានដោយសារបញ្ញាដែរ ព្រោះបញ្ញារបស់ព្រះសម្មាសម្ពុទ្ធជាលោកតរបញ្ញាបញ្ញាដែលឆ្លងលោកលោកមើលសេចក្តីទុកជីវិតរបស់មនុស្សហ្នឹងឃើញតែវាលំបាកណាស់ដោយអាត្មាអធិប្បាយស៊ីក៏ដដែលដដែលដេកក៏ដដែលដដែលលំបាកចឹងចាក់ធ្លុះអោបអញ្ចឹងរកច្រកចេញលោកនឿយណាយសម្រាប់យើងនេះបញ្ញាជាលោកយៈបញ្ញារបស់យើងកើតពីការសិក្សារៀនសូត្រហើយបញ្ញាយកមកត្រត្រង់ជីវិតយើងដែលរស់នៅឲ្យបានសុខព្រោះបញ្ញាយើងរកទ្រព្យសម្បត្តិបានមកជាទីពឹងសម្រាប់ជីវិតយើងឲ្យបានសុខសួស្តីរួចអាត្មាបញ្យល់ហើយតែញោមញាតមើលតែក្នុងផ្សារផ្សកពូទៅគេអ្នកមានមិនគេមានសម្ពុតខោអាវប្រើប្រាស់មិនគេមានមហូបអាហារមិនផ្ទះសម្បែងមិនយើងមើលឃើញអត់សម្រាប់អ្នកអត់បញ្ញាមើលដល់ហ្នឹងលហេមលហាមនេះគ្រោះថ្នាក់នៃជីវិតធ្វើរបស់ប្រពន្ធលោកសំដែងទូមានតេតងទៅនឹងមនុស្សទេណាញោមញាតអូព្រោះញោមញាតអ្នកកាន់ពុទ្ធសាសនាមិនដឹងថាប្រពន្ធលោកសំដែងធ្វើអ្វីផងខ្លះមកជីវិតអត់ទៅដឹងតែតែខែភ្ជុំបិណ្ឌថ្ងៃភ្ជុំបិណ្ឌទៅវត្តចូលឆ្នាំទៅវត្តយកបន់តែមិនដឹងទៅធ្វើអីអត់យល់ពីកម្មវិធីបន់ណាសម្រាប់ពុទ្ធសាសនាបើយើងទៅធ្វើអីទាំងល្ងងអញ្ចឹងអត់អីប្រពន្ធលោកអាតេះដៀលអើប្រពន្ធលោកអត់ទៅសារទេមនុស្សល្ងងវិញអ្នកណាលើកមនុស្សល្ងងឲ្យធ្វើធំហ្នឹងមានទោសទៀតវាអាខ្លួនឯងល្ងងទទួលធ្វើធំហ្នឹងក៏មានទោសទៀតមិនមិនស្រួលទេពុទ្ធសាសនានោះហាមដាច់ខាតលើកមនុស្សល្ងងឲ្យធ្វើធំដែលយើងក្នុងពុទ្ធសាសនាពីសម័យឆ្នាំ79 80មានអ្នកណាចេះដឹងអីអត់ទេអ្នកបួសអត់មានចេះដឹងអីទេបងចេះតែពំពោះពំពោះទៅមានតែភេទឲ្យជាប្រសង់ទៅខ្លះមានប្រពន្ធមានកូនទៀតទៅបួសគ្រប់គ្រងសន្សំយកទ្រព្យសម្បត្តិបច្ច័យ4ប្រឡងទៅឲ្យប្រពន្ធឲ្យកូនទៀតខ្ញុំគិតមើលមកអត់បានចេះដឹងអីទេបានជាវាគ្រោះថ្នាក់ដល់មកសប្តាហ៍ថ្ងៃហ្នឹងហើយលោកថ្ងៃក៏លោកលងងច្រើនបានរៀនសាសូត្រអីហ្នឹងប៉ុន្តែសប្តាហ៍ថ្ងៃមានព្រះសង្ឃក្មេងៗបញ្ញវន្តលោកចេះដឹងបរិញ្ញាបត្រអនុបណ្ឌិតបណ្ឌិតឲ្យច្រើនលោកអ្នកចេះដឹងម្ល៉េះហើយយើងត្រូវតែងតាំងពួកហ្នឹងឯងដែលឲ្យធ្វើមេវត្តចៅអធិការវត្តបានវាចម្រើនលូតលាស់ក្នុងពុទ្ធសាសនាហ្នឹងបងខ្ញុំឃើញអាក្លាបខ្លួនឯងបួសលោកសង្ឃបានអត់រៀនទេធ្វើវិន័យរបស់ពុទ្ធសិលសមាធិបញ្ញានិងប្រសក់គេប្រគេនបត្រៃបិដក3 4ចប់ដាក់ក្នុងវត្តអត់ដែលបើកមើលទេអាហ្នឹងឯងព្រះធ្វើអាហ្នឹងពុទ្ធពធអាហ្នឹងពធហ្នឹងមេគានោះទៅរៀនតដេរឆានវិជ្ជាឯណាមានមន្តអាគមគាថាស្នេហ៍ស្នោកឯណាស្ដីអីហ្នឹងអាហ្នឹងពុទ្ធសាសនាលោកថាដេរឆានវិជ្ជាហាមមិនឲ្យរៀនទេណាអាហ្នឹងបានអ្នកបួសហើយធ្វើអញ្ចឹងថាឧបទុសិកាបួសបទុសរាយនឹងពុទ្ធពុទ្ធលោកហាមមិនឲ្យធ្វើអីយើងទៅធ្វើអាហ្នឹងឯងមែនទេបទុសរាយញោមញាតមានតែដឹងណាឃើញលោកធ្វើចោលអូយតសើលោកបានជួយសង្កត់ទេញោមតសើលោកតែលោកប្រឆាំងនឹងពុទ្ធដូចញោមញាតមានកូនបដៅវាមិនបានហ្នឹងវាមិនស្ដាប់ប្រកបធ្វើកិច្ចការអីយើងក្តៅក៏ដែរអាហ្នឹងចឹងឯងពុទ្ធលោកហាមតាមហ្នឹងដេរិឆានវិជ្ជាវិជ្ជារបស់ដេរិឆានលោកហាមមិនឲ្យធ្វើឯងទៅធ្វើអាហ្នឹងឯងថាឧបទុសិកាបួបទុសរាយនឹងពុទ្ធនេះបួ6យ៉ាងប៉ុន្តែញោមញាតអត់ដឹងចេះតែត្រេកអររីករាយទៅបងទៅទៅសើលោកនោះឯងបងអញ្ចឹងអាស្រ័យនេះបានតែញោមញាតត្រូវឲ្យដឹងពីលក្ខណៈរបស់សាសនាហ្នឹងបងសិក្សាឲ្យបានចេះដឹងគ្រប់គ្នាទៅបានថែរក្សាពុទ្ធសាសនាបាននេះនិយាយពីសេចក្តីល្ងងនិងអ្នកដែលមានបញ្ញាតែអ្នកល្ងងពុទ្ធលោកតេះដៀលតែធ្វើធំក៏លំឲ្យធ្វើបានសម្រាប់អ្នកបួសក្នុងពុទ្ធសាសនាបួសឲ្យត្រូវតែរៀនសូត្របានពីដើមមិញអត់មានសាលាបាលីទេបួសឲ្យត្រូវនៅរៀនសូត្រនឹងឧបជា5ឆ្នាំសិនរៀនធម៌វិន័យសិនថ្ងៃមានបង្កើតសាលាពុទ្ធិកៈហើយត្រូវឲ្យសិស្សគាត់ទៅរៀនសូត្រក្នុងសាលាពុទ្ធិកៈរៀនពីពុទ្ធសាសនាចេះដឹងមានបញ្ញាស្គាល់ធម៌ស្គាល់វិន័យជាផ្លូវបដិបត្តិហ្នឹងពុំបានត្រឹមត្រូវល្អហ្នឹងនេះសូមឲ្យញោមញាតជ្រាបយ៉ាងមកវាអាត្មាសំដែងធម៌ទេសនាហ្នឹងវាជាតែប្លែកប្លែកទីអាត្មានាំយកតែពាក្យរបស់ពុទ្ធទេមកប្រាប់ញោមហ្នឹងឲ្យតែពាក្យណាពិតណាវាស្លែងគេថាពាក្យពិតរែងស្លែងគេថាអញ្ចឹងណាបើពាក្យដែលមិនពិតនោះពីរស់ចូលចិត្តដល់ពាក្យពិតរែងស្លែង ណាអាត្មាទេសនាទៅញោមយកខ្លះក៏ស្អប់អាត្មាមកកណោតែមកមានស្អប់យ៉ាងបងអសាធុសាធុអាត្មាព្រួយហ៎បងអាត្មាពេលបើញោមស្ដាប់បានអាត្មាពេញចិត្តបងព្រោះស្ដាប់ក៏វាកើតបញ្ញាយល់ព្រោះពុទ្ធសាសនានេះណាញោមរៀនពុទ្ធលោកសំដែងទៅសារតែពីបញ្ញាហ្នឹងឯងដល់អាត្មាយករឿងបញ្ញាមកសំដែងក៏ញោមណាស្ដាប់ឲ្យមិនត្រឹមមិនដឹងតែញោមអ្នកខ្លះជឿថាទេវតាហ្នឹងក៏កែតែតែបន់ស្រន់សូមឲ្យទេវតាជួយអាហ្នឹងវាខុសព្រោះអត់មែនអញ្ចឹងដែលពុទ្ធលោកសំដែងអញ្ចឹងពុទ្ធលោកសំដែងថាមនុស្សតែល្អពាក្យថាពុទ្ធៈពុទ្ធប្រែថាលោកអ្នកទូលមានព្រិនបដៅមនុស្សឲ្យប្រព្រឹត្តល្អដោយកាយវាចាចិត្តឲ្យតែមនុស្សធ្វើល្អកាយសុចរិតបច្ច័យសុចរិតមនោសុចរិតល្អពួកមនុស្សនឹងឯងណាញោមញាតដែលអស់ជីវិតទៅកើតទេវតាលោកអត្តសាទេទេវតាលោកទៅសើមនុស្សកែហេតុមនុស្សជាហេតុបើគ្មានមនុស្សធ្វើល្អទេវតាក៏មិនមាននេះពុទ្ធលោកប្រាប់ឯហ្នឹងទេតែអញ្ចឹងញោមទៅសរសើរតែទេវតាពុទ្ធទៅសើមនុស្សដែលជាហេតុហើយពុទ្ធលោកថាមានណាប្រកែជាមនុស្សនៅលើដីក្រោមមេឃមានតែមនុស្សទេដែលប្រកែឥឡូវអាត្មារៀបរាប់ពីរឿងប្រកែមនុស្សបើនិយាយពីអវិជ្ជមានដែលញោមញាតមើលមិនឃើញឲ្យស្ដាប់សិនអាបានហើយហ៎ញោមញាតទាំងអស់គ្នានេះគេហៅថាអ្នកដែលជ្រះថ្លាក្នុងពុទ្ធសាសនាប៉ុន្តែក្នុងថ្នាក់កម្មាវិចរកុសលចិត្តវាចិត្តជ្រះថ្លាការធ្វើទានការរក្សាសីលតែជីវិតរបស់មនុស្សនោះវាទាក់ទងនឹងកម្មគុណ5នោះរូបសម្លេងក្លិនរសសម្ផស្សប្តីប្រពន្ធទ្រព្យសម្បត្តិអាហ្នឹងកម្មគុណ5ជាអន្ទាក់បើឆ្វាក់យើងនឹងនៅនឹងឯងពួកញោមញាតថ្នាក់កម្មាវិចរកុសលចិត្តនេះអស់ជីវិតទៅកើតក្នុងឋានសួគ៌6ជាន់ជាទេវតាឋានសួគ៌6ជាន់កម្មាវិចរកុសលចិត្តសួគ៌ដែរព្រោះមានជាកម្មាវិចរកុសលព្រោះទេវតាมันខុសពីញោមញាតទេទេវតាមានស្រីមានប្រុសមានប្រពន្ធមានកូនមានសម្លៀកបំពាក់សពបែបសពយ៉ាងបរិភោគមកហូបអាហារដូចតែញោមចឹងដែរប៉ុន្តែវាប្លែកគ្នាទេវតាអត់មានចង្ក្រានមានឆ្នាំងអីទេសួរចាំអត់ចង្ក្រានឆ្នាំងទៅមិនបរិភោគមកហូបបាយទៅថាទេវតាគ្រាន់តែនឹកចង់មកហូបអីមកហូបនៅបកើតឡើងជាទៅអញ្ចឹងឯសាបនពីមនុស្សហ្នឹងអញ្ចឹងសូមឲ្យជ្រាបអញ្ចឹងពេលទេវតាមានប្តីមានប្រពន្ធដូចគ្នាដែរមានកូនដូចតែគ្នាដែលប្រកូនទេវតាមិនបាននៅក្នុងពោះដូចមនុស្សទេអ្នកណាដែលបនវាសនាដែលសាងទៅទៅកើតជាកូនទេវតាលោកធៀបឧបមាទៅដូចញោមផ្ទាត់ម្រាមដៃដាច់ខ្យល់ពីមនុស្សទៅមកផ្លែទៅផុសនោះកើតពេញកំមុំពេញកន្លោះវិញអ្នកដែលទៅជាកូនទេវតាទៅកើតលើផ្លូវទេវតាហ្នឹងគេរាប់ថាកូនឬទៅកើតក្នុងតំណែងរបស់ទេវតាគេរាប់ថាកូនឬទៅកើតក្នុងប្រាសាទគេរាប់ថាកូនបើកើតក្រៅប្រាសាទគេថាបរិវារញោមមើលទៅកើតជាទេវតាហើយនៅបនវាតែងទៀតទៅកើតបរិវារគេអត់កើតអញ្ចឹងទេបងអញ្ចឹងនេះបានទេវតានិងញោមញាតអត់ខុសគ្នាទេបានក៏របស់ទេវតាជាទឹកទាំងអស់គេសាបនគេធ្វើกับកម្មាវិចរកុសលភូមិហ្នឹងទេវតា6ជាន់ហ្នឹងចាំកម្មាវិសលជាប់ទាក់ទងអស់បានព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងហើយមានព្រះសង្ឃ60អង្គលោកបញ្ជូនឲ្យទៅផ្សាយពុទ្ធសាសនាមុនដំបូងធម្មនាលភិក្ខុទាំងឡាយដល់ថាគាត់រួចចាកអន្ទាក់ហើយទោះបីជាអន្ទាក់របស់មនុស្សក្តីអន្ទាក់របស់ទេវតាក្តីក៏ដល់តាគាត់ដោះកវែងអត់មានជាប់កកទៀតអន្ទាក់របស់មនុស្សគឺកម្មគុណ5របស់មនុស្សអន្ទាក់របស់ទេវតាគឺកម្មគុណរបស់ទេវតាពុទ្ធលោកមិនមានទេរើរួចពីអន្ទាក់អស់ហើយយ៉ាងណាអ្នកទាំងឡាយសោតក៏រួចចាកអំពីអន្ទាក់ដែលព្រះអរហន្តហ្នឹងក៏លោករួចចាកដែរព្រះអរហន្តហ្នឹងគឺបញ្ចវគិ្គ5ហ្នឹងបងជាអរហន្តហ្នឹងហើយនឹងយកសកលបុត្រសម្លាញ់55អង្គរួមទៅ60អង្គរួចចាកពីអន្ទាក់ទាំងអស់ហើយបងលោក5យ៉ាងចុះអ្នកទាំងឡាយដែលគ្នាចូលត្រាច់ទៅកាន់ភូមិនៃគុំជនបទទៅផ្សាយធ្វើដល់បរិស័ទហ្នឹងឲ្យទៅផ្សាយសាសនាគ្រប់ទិសទីទាំងអស់ នឹងចឹងសូមឲ្យញោមញាជ្រាបចិត្តថ្នាក់ទី2ទៀតគេហៅរូបាវចរកុសលចិត្តឬរូបាវចរកុសលភូមិពួកលោកអ្នកចម្រើនសមាធិកម្មដ្ឋានញ៉ាំងចិត្តធ្វើចិត្តរបស់ខ្លួនឲ្យប្រព្រឹត្តចូលក្នុងអបណាសមាធិបឋមឈានហ្នឹងបងព្រោះចិត្តរបស់យើងមានកិលេសកណ្ដាលគ្រប់គ្រងចិត្តញោមញាតសម័យធ្វើឲ្យធ្វើតាមតាកិលេសចវាយនោះបញ្ជាព្រោះចិត្តមកនៅក្រោមកាមឆន្ទៈព្យាបាទៈថៃនមិត្តៈឧត្តចៈកុកចៈវិជិកិច្ឆានឹងកិលេស5ស្របចិត្តអត់រើរួចទេធ្វើការងារធ្វើទៅតាមតាមនឹងវាបញ្ជានឹងក៏ខ្មែរនៅក្រោមអាណានិគមបារាំងអញ្ចឹងធ្វើឲ្យបានតែបារាំងឲ្យធ្វើបានធ្វើបានអានេះដូចគ្នាអញ្ចឹងដល់គេចម្រើនចិត្តនឹងឲ្យបានរួចចាកអំពីអាណានិគមរបស់កិលេសហ្នឹងហើយមានសេរីភាពដោយសារញ៉ាំងចិត្តឲ្យប្រព្រឹត្តទៅក្នុងឈានអាកិលេស5នឹងវាទ្រូមទៅកុសល5កើតជំនួសឡើងវិតកវិចារៈបៃតិសុខៈឯកកតាកើតឡើងណាអានឹងសេចក្តីសុខកាយសុខចិត្តស្រួលនៅក្នុងហ្នឹងស្ងប់លេងចុកលេងរយលេងស្ពឹកសពន់នេះអានឹងមានឈានទី1ទី2ទី3ទី4ទី5ដល់អស់ជីវិតទៅកើតក្នុងឋានព្រំមានរូប16ជាន់មកនេះថាចិត្តថ្នាក់ទី2ចិត្តទី3គេហៅអរូបាវចរកុសលចិត្តឬអរូបាវចរកុសលភូមិចម្រើនឈានដែលខ្ពស់ជាងនឹង4គេមិនយកវត្ថុមានរូបមកចម្រើននឹងយករបស់អត់រូបដោយគេចម្រើនអាកាសអនន្តអាកាសគឺទីដែលលហលែវតទេណាគេគិតអញ្ចឹងអាកាសអនន្តអាកាសដល់កើតឈានសម្រាប់អរូបឈានខ្ពស់ជាងរូបឈានដល់អស់ជីវិតទៅកើតក្នុងឋានព្រំ4រូបអត់រូប4ជាន់ព្រំមានរូប16ជាន់អត់រូប4ជាន់យ៉ាងព្រំអត់មានភេទស្រីប្រុសអីទេអត់មានភេទទេហើយព្រំក៏មិនរស់ដោយសារបរិភោគអាហារអត់ទេព្រំរស់នៅដោយសារបៃតេដែលកើតអំពីឈានហ្នឹងជួយទ្រទ្រង់ជីវិតព្រំឲ្យតាំងនៅបានអត់បរិភោគទេគ្មានភេទស្រីប្រុសហើយអត់បរិភោគទៀតតាំងនៅបានអាហ្នឹងទី3ចិត្តទី3ចិត្តទី4លោកុត្តរៈចិត្តជាចិត្តរបស់ព្រះសម្មាសម្ពុទ្ធនិងព្រះអរហន្តទាំងឡាយលោកកំចាត់កិលេសអស់ហើយកិលេសគ្រោតគ្រាកំចាត់ដោយសិលកិលេសចិនកណ្ដាលកំចាត់ដោយសមាធិកិលេសចិនអិតកំចាត់ដោយវិបស្សនាបញ្ញាណាស្អាតប្រពន្ធរបស់ញោមទៅជេរលោកក៏មិនខឹងទៅសរសើរលោកក៏មិនអព្រោះលោកអស់កិលេសហើយយើងខឹងគេជេរមកព្រោះយើងមានអាកម្លាំងទោសៈកិលេសនៅក្នុងនោះចេញទៅទទួលពាក្យគ្រោតគ្រាខឹងណាព្រោះអត់មានទោសៈទេដល់ចាំញោមទៅសរសើរលោកក៏លោកមិនត្រោចអីអស់រីករាយព្រោះអស់ហើយលោកក៏ធ្វើអាចិត្តព្រះពុទ្ធអរហន្តសំបីតែញោមញាតបានមកហូបអាហារឲ្យទៅប្រគេនលោកឆាន់ឆ្ងាញ់ញោមញាតអង្គុយមើលដល់លោកឆាន់នេះសួរថាយ៉ាងណាទៅប្រគុណម្ចាស់អាហារមកហូបចំណាមានអជារសឆ្ងាញ់ពិសាអីទេពិសាអប់ឆាន់ទៅត្រូវប្រអស់ត្រូវមាត់អីទេបើបទជនប្រកាសជាទៅសើញោញោមអើយត្រូវមាត់អាត្មាឲ្យចូលចិត្តអញ្ចឹងញោមអ្នកម្ចាស់មកសប្បាយចិត្តលោកថាអញ្ចឹងតែពួកប្រពុតអត់ទេសួរថាលោកឆ្លើយមិនញោមសួរលោកតែឆ្លើយឆ្ងាញ់ពិសាអីលោកថាចម្រើនពរញោមអាហារបិណ្ឌបាតរបស់ញោមល្មមតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តនៅបានហ្នឹងលោកអត់និយាយពីឆ្ងាញ់មិនឆ្ងាញ់ទេមកត្រត្រង់ជីវិតអីរនឆ្លើយកណ្ដាលអញ្ចឹងនេះចិត្តរបស់ព្រះអរហន្តហ្នឹងពេលលោករស់នៅអត់ត្រេកអរនឹងការរស់នៅមិនខ្លាចសេចក្តីស្លាប់បើកិនជីវិតនៅវាមិនទាន់បរិនិព្វានចេះតែនៅទៅដូចជាពួកកម្មករទៅស៊ីឈ្នួលគេរងចាំឲ្យតែមួយខែ30ថ្ងៃដល់ទៅនឹងបានរង្វាន់ហ្នឹងលោករងចាំថ្ងៃបរិនិព្វានមកដល់លោកនឹងបានចេញចាកហត់សង្សារទុក្ខទៅកាន់និព្វានរស់នៅអញ្ចឹងតែមិនត្រេកអរនឹងការរស់នៅហើយក៏មិនអីនឹងសេចក្តីស្លាប់អាហ្នឹងក៏អស់ចឹងបងព្រះអរហន្តអានេះអាត្មាលើកពីវិជ្ជមានអវិជ្ជមានដែលមើលវាមិនឃើញទេវតាក៏មើលមិនឃើញព្រះព្រំក៏មើលមិនឃើញតែព្រះពុទ្ធយើងមើលឃើញហើយប៉ុន្តែអត់ដឹងចិត្តរបស់លោកដល់បានហើយខ្ញុំយកគិតមើលបាទតើហ្នឹងឯងពុទ្ធិការបស់ព្រះពុទ្ធទាំងនៅលើដីមានអាណាបកែជាងមនុស្សទេលោកថាអញ្ចឹងបើខ្ញុំញាក់នៅតែថាទេវតាបកែជាងនោះឯងអត់ទេណាមកតែតែបន់ស្រន់ឲ្យទេវតាជួយទេវតាមានមែនយើងមិនបដិសេធទេព្រះពុទ្ធលោកសំដែងនឹងមានកាមភពរូបភពអរូបភពអីចោកាមាវចរសូមានគ្រប់ ភូមិទេវតានៅក្បែរផ្ទះញោមនោះតែមានប៉ុន្តែលោកមិនអាចនាំទ្រព្យនាំសម្បត្តិឲ្យមកឲ្យញោមញាតបានទេតែបានញោមញាតទៅសុំឲ្យទេវតាយកទ្រព្យឲ្យអត់បានទេបងប៉ុន្តែទេវតាលោកថែរក្សាការពារញោមញាតណាដែលជាសប្បុរសដល់បានទេលោកនៅតាមដើមឈើអែបផ្ទះញោមទៅឃើញមានចោលកំណាចអីមកលួចប្លន់មកចង់បៀតបៀនអាយុជីវិតរបស់ញោមលោកបញ្ជាមិនឲ្យមកចំមិនឲ្យធ្វើសេចក្តីអន្តរាយដល់ញោមបានទេព្រះពុទ្ធលោកសំដែងថាចឹងជួយយើងដែលយើងមិនដឹងខ្លួនផងលោករក្សាការពារមនុស្សល្អមិនឲ្យធ្លាក់ទៅក្នុងអំពើរបស់ពូពៀនទេសំដូចជាពុទ្ធិកាដែលលោកសំដែងហើយតែបើអ្នកឯងចង់ឲ្យទេវតាជួយឲ្យអ្នកឯងជួយខ្លួនឯងមកណាជួយខ្លួនឯងមកយើងធ្វើល្អហ្នឹងឯងមានសិលមានទានជៀសវាងអំពើអាក្រក់ញោមញាតរក្សាសិល5ទេវតាក៏មានសិល5ពីកំណើតញោមញាតជាមនុស្សតែរស្មាទានมันមានសិល5ដូចគ្នាដែលសមភាពស្មើគ្នានឹងទេវតាអត់ចាំពិបាកគោរពឲ្យគ្នាតែរាប់អានគ្នាធម្មតាខ្ញុំញាតឃើញទេសម្បីប្រសង់លោកសោតបរិទ្ធសោតអីមុនសោតលោកអញ្ជើញទេវតាសកេកាមេឲ្យទេវតានៅក្នុងកាមភពរូបភពអីហ្នឹងឲ្យអញ្ជើញមកស្ដាប់ធ្វើជាមួយនឹងហ្នឹងប្រកាសទេវតាឲ្យមកស្ដាប់ដែរហ្នឹងរួចញោមញាតទៅស្ដាប់ធ្វើពិបាកក្រាកន្ទេលឲ្យអង្គុយបញ្ចេញទេវតាមកស្ដាប់ធ្វើអត់ពិបាកទេទេវតាមកដល់ទីកន្លែងណាដែលគួរសមលោកនៅនោះចូលនោះស្ដាប់ហ្នឹងស្រួលជាងញោមទៀតអញ្ជើញញោមមកពិបាកក្រាកន្ទេលនេះជាសេចក្តីពិតអូធ្វើអីក៏យើងរលឹកដល់ទេវតាដែរពេលឲ្យតែញោមញាតរសាសិល5ទៅស្មើនឹងទេវតាបានទៅតាណាក៏ទេវតារសាយើងមានណានៅពីយ៉ងក្នុងមកបៀតបៀនរសាយើងយើងមិនទាំងដឹងផងលោកផ្នែកបញ្ជាអត់ឲ្យដើរចំយើងនៅជួយយើងចឹងព្រោះរឿងហ្នឹងឯហ្នឹងតែញោមញាតធ្វើខ្លួនយើងឲ្យល្អទេវតាជួយយើងតាមក្រោយចុះបើញោមរកស៊ីតាកាប់សម្រាប់លួចប្លន់ទេវតាណាមកជួយពូចោលហ្នឹងញោមឲ្យទូអោមិនក៏មិនដែលមានទេវតាណាមកចេះសំគិតផងណាហ្នឹងអឺអាហ្នឹងមិនចឹងពុទ្ធលោកសំដែងចឹងអានេះជាវិជ្ជអវិជ្ជមានមើលវាមិនឃើញឥឡូវយើងនិយាយពីវិជ្ជមានដែលយើងមើលឃើញវិញញោមញាតមើលមើលរបស់ដែលប្រើលើផែនដីសប្តាហ៍ដែលទំនើបហ្នឹងទេវតាណាមកធ្វើសត្វតែមនុស្សតែគេធ្វើហ្នឹងដូចមនុស្សគេធ្វើបានដោយសារមនុស្សមានបញ្ញាតាមបានទេញោមញាតតែគេមានបញ្ញាឥឡូវអាត្មានិយាយរឿងមួយនិយាយពីរឿងទូរស័ព្ទអាត្មានៅពីក្មេងមិនហ្នឹងមិនដែលមានអាគេហៅបារាំងហៅតេឡេហ្វូនអាតេឡេហ្វូនពីសម័យហ្នឹងមានគេរត់ខ្សែខ្សែពីភ្នំពេញមេនៅភ្នំពេញគេរត់ទៅតាមខេត្តនៅកន្លែងកាយអីគេដាក់តែកាលណាគេហៅមកររើងឬសូរើងរើងរើងគេទៅលើកដល់ក្នុងផ្ទះអីចឹងពីសម័យមុនហ្នឹងចឹងគេធ្វើបានប៉ុណ្ណឹងដល់ក្រោយមកអាបញ្ញាគេគេពិនិត្យគេរិះរកធ្វើម៉េចឲ្យវាទំនើបចឹងហ្នឹងនេះដល់មកទូរស័ព្ទដល់ថ្ងៃនេះញោមញាតមកមានខ្សែណាអត់ទេវិញកម្រាស់បាតដៃនេះស្ដើងបែបបាតដៃខ្ញុំប៉ុណ្ណបាតដៃមានធម្មពលកម្លាំងទាក់ទងគ្នាបានមនុស្សមកពិភពលោកមនុស្សនៅបារាំងនៅអាមេរិកនៅអូស្ត្រាលីនៅអាហ្វ្រិកអីឲ្យតែនៅកូនចៅយើងចុចទៅហៅគ្នាបាននិយាយគ្នាបានឃើញរូបគ្នាទៀតញោមមើលមកតិចឆ្នៃប្រឌិតធ្វើឲ្យវាទំនើបជាងពីមុនរឹងបន្តឬមិនទាន់ចប់ទេតទៅមុខនឹងគេធ្វើឲ្យទៀតតែអាហ្នឹងព្រោះនោះគំនិតរបស់មនុស្សហើយយកមើលមកផ្លូវថ្នល់សៀមរាបយ៉ាងហ្នឹងពីចាស់ចាស់មិនមានជឿកៅស៊ូណាចាក់តាគ្រូក្រហមចាក់តាថ្មទេអត់ដល់ឥឡូវហ្នឹងមកគេចាក់ស្អាតជឿកៅស៊ូចាក់បេតុងទៀតណាពីចដនចតាយើងអត់មានទេណាល្អត្រឹមគ្រូក្រហមចាក់ថ្មហ្នឹងមកយើងនេះអស់ហើយជឿកៅស៊ូចាក់អបេតុងទៀតមួយស្ពានឆ្លងស្ទឹងសត្វតែឈើកំព្រិចកំប្រុងទេស្ទឹងសៀមរាបជាអាត្មាគេអត់ស្ងាយអស់ទៅជាបេតុងទៅថ្មគេថាមនុស្សគេឆ្នៃគេវាសត្វតែមនុស្សមានទេវតាណាមកធ្វើអានេះសក្តិភាពជាស្ដែងជាវិជ្ជមានឲ្យឃើញអ្នកនរគ្នានៅកប៉ាល់ហោះអស់លើមេឃយើងធ្លាប់ឃើញគេបង្ហោះខ្លែងទេរបស់អស់ហ្នឹងតាមទេអាខ្លែងកដាបង្ហោះអានៅថ្ងៃហ្នឹងដែលតែមុនរាប់តោនទៅកប៉ាល់ហោះឲ្យយើងមនុស្សទៅជីកទៀតទេវតាឯណាធ្វើញោមហើយតែមនុស្សហ្នឹងឯងអើមនុស្សព្រះអាមេរិកគេធ្វើការសាបញ្ញាដែលប្រពន្ធឲ្យសំហ្នឹងឯងអារួចពីមុនមិញ ឲ្យតែឈឺចុកពោះឈឺខាងក្នុងអើត្រូវអ្នកតាធ្វើធ្មប់អំពើអំពើព្រោះយើងមើលវាអត់ឃើញណាបាទណាជឿសម័យហ្នឹងជឿអញ្ចឹងក៏សមរម្យដែរបើដល់សម័យសប្តាហ៍ថ្ងៃខ្ញុំញ៉ែគិតមើលមកគ្រឿងក្នុងយើងមើលឃើញទាំងអស់ប្រដាប់គេដាក់សុងទេទៅយើងក៏មើលឃើញគេដាក់ស្រោបមកឃើញប្រមាត់ឃើញពោះវៀនវាតំបៅសួតវាតំបៅពោះវៀនតំបៅក្រពះអីគេមើលឃើញអានឹងវាបណ្ដាលឲ្យឈឺចោកចាំហ្នឹងមហារីកហ្នឹងចាំពិបាកទៅជឿអរៈអ្នកតាអីតាមពិតអរៈអ្នកតាមានមកធ្វើឲ្យយើងបើយើងចេះឆ្លើយដាក់គ្នាទៅដល់យើងមើលមិនអូចេះតែបង្ខូចឈ្មោះគ្នាទៅគ្នាគាត់តាមពិតវាកើតរោគលលួចពោះវៀនលលួចសូត្រឲ្យបើយើងផឹកស្រាសវឹងលលួចកាហ្វេឈឺចុកយកយកថាត្រូវធ្មប់គេនៅអ្នកតាណាមកធ្វើហ្នឹងតាមបានទេយើងចេះឆ្លើយដាក់បើអ្នកតាក៏ចេះទទួលហើយអត់ទៅជែកប្រាប់ថាអញមិនធ្វើអញទេអត់មកអានឹងសក្ខីភាពជាក់ស្ដែងស្អាបានទេញោមញៀនអានឹងសំដែងទាំងអស់នេះគឺឥទ្ធិពលនៃបញ្ញារួចមិនទាន់ចប់ត្រឹមហ្នឹងទេញោមញៀនចាំមើលតទៅទៀតហ្នឹងគេធ្វើអីឲ្យវាទំនើបទៅទៀតខ្លាំងយ៉ាងទៀតយើងអត់ទាន់ដឹងទេប៉ុន្តែអត់ចប់ប៉ុណ្ណឹងទេនេះអាត្មាសូមជម្រាបប៉ុណ្ណឹងតាមបានទេញោមញៀនយ៉ាឥឡូវប៉ុណ្ណឹងឲ្យទេសនាប៉ុណ្ណឹងចាស់ទុកទេសថ្ងៃក្រោយទៀតសំចៃបើទេអស់ថ្ងៃនេះទៅថ្ងៃក្រោយមកទេបានអីទៀតបាទអញ្ចឹងប៉ុណ្ណឹងចាអាត្មាសំដែងហ្នឹងពីបច្ច័យ4ណាញោមញៀនឲ្យញោមញៀនដឹងថាជីវិតរបស់មនុស្សលើផែនដីមិនអាណាជិះរួចទេប្រពន្ធលោកសំដែងតែពីមុនមកអត់ដឹងប៉ុណ្ណេះប្រាប់ឲ្យដឹងហើយបើរួចតម្លៃនៃបញ្ញាហ្នឹងបើតម្លៃនៃបញ្ញារកទ្រព្យសម្បត្តិច្រើនដោយសារគេមានបញ្ញាគេធ្វើអ្វីកើតក៏ដោយសារបញ្ញាទាំងអស់បានបញ្ញាជាពលឺយ៉ាងក្រៃលែងជាទីបំផុតនៅលើលោកនេះព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់យើងបញ្ចឹងពុទ្ធបរិស័ទត្រូវតែសន្សំបញ្ញាវាដូចញោមញៀនអាញោមញៀនដែលចាស់ហើយនេះគឺបញ្ញាកើតឡើងដោយការស្ដាប់ធ្វើញោមជឿហេតុជឿផលតាមបានទេញោមញៀនពុទ្ធសាសនាលោកបង្រៀនឲ្យយើងជឿហេតុផលនេះជាចំណុចរបស់ពុទ្ធសាសនាដល់យើងជឿហេតុផលត្រូវយើងធ្វើការកាយកម្មវិច័យកម្មប៉ុណ្ណាបានទេសាបានទេញោមញៀនឡាលើករឿងមួយមុននឹងចប់ចាបងថែមតិចយកសំណោះញោមអនាថបិណ្ឌិកសេដ្ឋីអ្នកដែលសាងវត្តចេតពន្ធថ្វាយព្រះអង្គនៅក្រុងសាវត្ថីហ្នឹងថ្ងៃមួយអនាថបិណ្ឌិកសេដ្ឋីចូលថ្វាយអង្គមព្រះសម្មាសម្ពុទ្ធលោកសម្ដែងធម៌5ធម្មនាលកហបតីរបស់5យ៉ាងដែលវាកម្រហើយមនុស្សគេចង់បានគ្រប់តែគ្នាអ្នកណាក៏ចង់បានដែរទី1អាយុវែងអ្នកណាក៏ចង់បានមើលខ្ញុំសួរអ្នកណាមិនចង់បានអាយុវែងណាទី2ពើសម្បល់កាយនៅថ្លាល្អលំអពីកំណើតមកកុំឲ្យចាំពិបាកលៀបលេទី3សេចក្តីសុខអ្នកណាមួយធ្វើបានមកប្រាថ្នាសេចក្តីសុខអាទី4ទ្រព្យសម្បត្តិយស័កអញខ្ញុំគិតមើលមកអើអ្នកណាមិនចង់អសប្រាថ្នាទី5ងាប់ទៅទៅកើតទេវតាឋានសួគ៌អ្នកណាក៏ចង់បានដែរបន់គ្រប់តែគ្នាប៉ុន្តែប្រពន្ធសំដែងតែកហបតីរបស់ទាំងអស់នឹងមិនមែនបានដោយសារការបន់ស្រន់ទេនិយាយច្បាស់ហ្នឹងថាមិនមែនបានដោយការបន់ស្រន់ទេបានដោយសារកម្មគឺធ្វើទាំងអស់ខ្ញុំនិយាយចង់ឲ្យបានអាយុវែងកុំសម្លាប់សត្វគេនេះខ្លួនយើងទេអានឹងបានមានអាយុវែងបើខ្ញុំសម្លាប់សត្វឲ្យបានបានអាយុវែងទៅមិនរួចអត់ទេចង់ឲ្យបានពើសម្បត្តិល្អកុំឲ្យខឹងច្រើនមិនមានទោសៈច្រើនណាបានទេអញ្ចឹងតាំងសមទោសៈនៅទុកច្រើនទៅកើតមកពើសម្បត្តិអាក្រក់ហើយអរុញអ្នកណាដែលខឹងច្រើនជាងគេនៅស្គាល់ទេខ្ញុំស្គាល់ទេណាតែមិនដឹងទៀតតែអាត្មាមើលទៅញោមសិកាស្រីស្រីណែខឹងច្រើនអាណាខឹងក្នុងប្តីក្នុងដើរផឹកស្រាប៉ឡែមិនធ្វើការធ្វើងារឲ្យបានជាងការទៅលួចមានស្រីមាននេះមកណាចេះខឹងអាកូនចៅបដៅបានបងរឿង100ចម្ពុះមកលើទៅលើឯងបើខឹងពេលពេលស្រាអាហ្នឹងហើយណាបើញោមដឹងហើយឲ្យបន្ធូរបន្ថយចេញទៅបើវាកើតជាកើតឡើងខ្មៅក្រញេះអាហ្នឹងចឹងដល់រួចអ្នកដែលមានសេចក្តីសុខគឺរក្សាសិល5បើរក្សាសិល5នេះបានន័យថាយើងសន្តិភាពឲ្យមិនបៀតបៀនជីវិតសត្វជំវិញខ្លួនយើងឲ្យទទួលទុក្ខទោសដោយសារយើងអត់ទេអរិញមានយស័កទ្រព្យសម្បត្តិដោយសារបរិច្ចាគរបស់ធ្វើជាវត្ថុទានដូចបច្ច័យ4ដូចជាដើមនេះមានណា អានឹងចឹងមានទ្រព្យមានសម្បត្តិអានឹងដែរចង់ចាប់ទៅឋានសួគ៌ដល់នេះពុទ្ធលោកសំដែងប្រាប់ថាកាបដីមិនបានដោយការបន់ស្រន់ទេណានឹងបិសាទដាច់បងអានឹងញ៉ាំពុទ្ធសាសនាលោកសំដែងពីហេតុផលនេះឧទាហរណ៍ជាស្ដែងនេះផ្កាឈូកនេះជាផលទេហេតុគឺដើមមានបើមិនមានដើមឈូកក៏អត់មានផ្កាឈូកអានឹងចឹងវិញនិយាយពីពូជយើងមនុស្សទៀតណាយើងមិនដែលដឹងថាយើងមានហេតុផលតែយើងគិតថាឯងកូនអញមិនដឹងឯងតែអាកូនឃើញហើយនេះលោកឪពុកអញម្ដាយតែប្រពន្ធលោកថាហេតុនិងផលយើងជាកូននឹងជាផលលោកឪពុកម្ដាយជាហេតុបើមិនមានហេតុអត់មានយើងនេះអើលោកមិនយល់ច្បាស់ពេលដល់យើងកូននេះវាខ្លាយទៅជាផលអាដល់កូនយើងដែលជាផលនោះយើងជាកូននោះផលវាខ្លាយទៅជាហេតុវិញនោះបានចៅជាផលអាចៅជាផលខ្លាយទៅជាហេតុវិញនោះបានចៅទួតនោះជាផលខ្លាយជាហេតុហេតុផលចាំបើទៅលើលោកឪពុកអ្នកម្ដាយដែលជាហេតុឲ្យយើងគាត់ជាផលរបស់ម៉ែឪក៏ចដូនចតាហ្នឹងវាតអ្នកទាំងអស់នេះប្រពន្ធលោក5អញ្ចឹងសូមឲ្យជឿហេតុផលអ្វីដែលមិនមានហេតុផលកុំជឿខ្ញុំញាតិអត់ចេះហើយសូមជម្រាបពីពុទ្ធសាសនាដល់បាននេះខ្ញុំញាតិអញ្ចឹងចេះដឹងអស់ហើយណាមានណាល្ងងទៀតទេណាអ្នកស្រុកទៅណាស្រុកឲ្យដូនស្វាហ៎អឺនិយាយតាដូនស្វាចេះដឹងអស់ហើយសាធុបងបើអញ្ចឹងធ្វើទេសនាក្នុងកម្មវិធីបបនបច្ច័យ4និងបន្តិកណានុបទានរបស់ញោមញាតិក្នុងឱកាសនេះបញ្យល់ពីបច្ច័យ4ចាប់សពគ្រប់ហើយក៏រួចក៏បនទាំងអស់នេះធ្វើឡើងដើម្បីឧទ្ទិសកុសលជូនចំពោះមេដាបិតាញាតិកាបុព្វការីជនទាំងអស់ដែលលៀនលោកនេះទៅកាន់លោកខាងមុខហើយលោកអ្នកមានគុណទាំងអស់ស្ថិតនៅទីណាកន្លែងណាក៏សូមអនុមោទនាទទួលនៅកុសលផលបុណ្យដែលកូនចៅប្រុសស្រីទាំងអស់ប្រកបដោយកតញ្ញូតាធ្វើដឹងគុណទៅតាមពុទ្ធអូវាទរបស់ពុទ្ធថាត្រូវដឹងគុណដល់មេដាបិតាចដូនចតាម៉ែឪក៏នៅរស់យាយតានៅរស់ដឹងគុណតាមនោះចិញ្ចឹមបីបាច់ថែរក្សាជូនបាយរាយចំណៃដល់គាត់ស្លាប់អស់តែមិនដឹងយកទៅណាគេធ្វើបច្ច័យ4តេកណានុទានឧទ្ទិសជូនទៅដល់លោកឲ្យលោកអនុមោទនាអានឹងជាហេតុរបស់យើងទាំងអស់ព្រោះគាត់ងាប់ដែរក៏នៅតែមានគុណលើយើងទាំងអស់ហ្នឹងបងសូមលោកទទួលកុសលផលបុណ្យបច្ច័យ4តេកណានុបទានបើដែលបានរាប់បាតប្រគេនប្រសងដាក់បាតប្រគេនប្រសងក្នុងឱកាសនេះលោកប្រាថ្នាយ៉ាងណាក៏ចូលសម្រេចទៅតាមទឹកចិត្តរបស់លោកចៅអម្យ៉ាងទៀតក៏សូមជូនពរដល់ញោមញាតិគ្រប់គ្នាក៏នៅក្នុងភូមិដូនស្វានេះហីបានចដុភូមិដូនស្វាហីសូមឲ្យស្ដាប់ធម៌ទេសនាព្រឹកនេះសូមឲ្យកើតបញ្ញាគ្រប់គ្នាទាំងអស់តាមបានហើយព្រោះប្រមានបញ្ញាហើយជីវិតរស់នៅប្រសើរបងអាត្មាជូនដល់ប៉ុណ្ណឹងឲ្យបានជូនអីទៀតទេឲ្យតែមានបញ្ញាបើធ្វើទេសនាក្នុងកម្មវិធីបុណ្យបច្ច័យ4ដាក់បាតក្នុងឱកាសនេះក៏សំរមងគួរសំតាមកាលវេលាក៏សន្មត់ថាបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង